អ្នកបន្ទាប់រៀមច្បងមេកាតាមច្បាប់ត្រូវគិត3ដុំតាមិនបានសល់តែ2ដុំចឹងអាល្អធៀបអន់ដូចឯងកុំចង់មកចេះដឹងរឿងច្បាប់ទម្លាប់10ឆ្នាំហើយនៅតែកម្រិត3បាន2ដុំនេះគឺនិកាយមេត្តាខ្លាំងណាស់ទៅហើយប៉ុន្តែស្អីគឺបន្ទះឈើមួយនេះជំនួសឲ្យដុំធំវិញ្ញាណដែលខ្វះនោះយកវាឲ្យប្រញាប់ចេញទៅកុំឲ្យខ្ញុំប្រាហឹង្សារៀមច្បងមិនដឹងខ្យល់អីសោះអូហូអ្នកនាងម្ចាស់ខ្យល់អីបក់មកដល់ទីនេះចឹងថ្ងៃនេះអារម្មណ៍មិនសូវល្អទេប្រញាប់រកបោកសាច់មនុស្សមកឲ្យខ្ញុំភ្លាមអ្នកនាងមើលម្នាក់នឹងទៅយ៉ាងម៉េចដែរបានតើស្រេចតែចិត្តអ្នកនាងចុះឲ្យតែសប្បាយចិត្តទៅបានហើយធូរទ្រង់ណាស់គួរឲ្យខ្លាចពេកហើយនឹងជាកូនស្រីរបស់ម្ចាស់កំពូលភ្នំទេពធីតាប្រចាំនិកាយណាខ្ញុំនៅរស់ទេតើនៅរស់ទេគ្រាន់តែទៀមទាធំវិញ្ញាណជារបស់ខ្លួនសោះស្ទើរតែដាច់ខ្យល់ស្លាប់ទៅហើយជីវិតសិស្សបម្រើពិតជាគ្មានតម្លៃមែនទីនេះជាកន្លែងណានេះឡើងដល់កម្រិត4ហើយឡើងកម្រិត6ហើយញាក់សាច់ហ្មងពន្លឺមានសេរីបាត់អស់ហើយសល់តែពន្លឺ5ពណ៌ហូរចូលសន្សឹមឬមួយខ្ញុំស្រូបយកវាអស់ហើយការស្រូបនេះធ្វើឲ្យក្បាច់គុណខ្ញុំកើនឡើងធ្វើម៉េចទៅប្រមូលពន្លឺមាសបានច្រើនជាងនេះមិនស្រួលទេមានមនុស្សមកមើលនរណាកំពុងដេកនៅទីនោះឯងចង់មកមែនទេមានរឿងអីឯងមិនដឹងទេអីម្នាក់នឹងត្រូវរៀមច្បងប្រដៅនឹងណារៀមច្បងនៅកម្រិត12ឯណោះឪពុកគាត់ជាម្ចាស់កំពូលភ្នំគឺកម្រិតពេញបរិបូរណ៍មនុស្សដែលគាត់ប្រដៅហើយឯងហ៊ានទៅប៉ះពាល់ដែរមីស្រីឈួតពួកឯងចាំមើលចុះមិនបានទេមីស្រីឈួតនោះមានបង្អែកធំណាស់ត្រូវតែប្រញាប់ឡើងកម្រិតក្បាច់គុណខ្លួនខ្ញុំឡើងលឿនបែបនេះត្រូវតែរកវិធីលាក់បាំងវាសិនខ្ញុំត្រូវតែទៅរកមនុស្សម្នាក់លាក់ខ្លួនសិនសិស្សបំបោភាគច្រើននៅក្រោមកម្រិត5មើលកម្រិតខ្ញុំមិនធ្លីទេប៉ុន្តែអាវាកម្រិត8រយៈពេលនេះមិនត្រូវឲ្យវាឃើញមុខដាច់ខាតត្រូវតែរកវិធីទប់ទល់ឲ្យលឿនមានតែទៅរកគាត់ជាអនុមេកាគាត់នៅកម្រិត5រកលេសចេញទៅក្រៅមួយជើងសិនរៀមច្បងមេកាខ្ញុំគឺមានការចង់ជួបបន្តិចមានការអីនិយាយមកកុំមករំខានយើងដេករៀមច្បងខ្ញុំត្រូវចុះភ្នំទៅទិញថ្នាំបើមិនចឹងទេទ្រាំមិនកាត់ទេអាល្អិតឯងប្រយ័ត្នបន្តិចមើលស្ទើរតែទីប្រឡាក់ខ្លួនយើងអស់ហើយទៅឲ្យលឿនទៅចង្រៃមែនអរគុណរៀមច្បងមេកាអានេះមានអីប្លែកអូតាមពិតចឹងសោះទីបំផុតបានទេមកក្រៅហើយទីនេះច្បាស់ជាមានគម្ពីរហើយសួស្ដីអ្នកក្លាហានចង់បានអីដែរហាងមានគម្ពីរលោកទេរៀបចំខ្លួនទៅយកអានឹងចុះប៉ុន្តែវាស្លៀកពាក់ធ្លុះធ្លីពេកហើយមានលុយក្នុងហោប៉ៅអត់ហ្នឹងក្បាច់គុណទុនខ្សោយដូចពួកយើងមានជំរឿអីទៀតនិយាយធម្មតាទៅមិនក៏ប្រើដៃប្រើជើងចឹងមានតាចង់បានកម្រិតណាដែរនៅមានបាញ់ចែកកម្រិតទៀតអីច្បាស់ជាមានហើយទាំងវិជាអាវុធមន្តអាគមសុទ្ធតែមានកម្រិតទាំងអស់ដូច្នេះគម្ពីរក៏ចែកជាកម្រិតទាបមធ្យមខ្ពស់និងកម្ពូលដែរហាងខ្ញុំមានតែទាបនិងមធ្យមទេចំណែកឯកម្រិតខ្ពស់និងកម្ពូលវិញមិនបាច់និយាយទេឯងគ្មានលុយទិញឡើយលក់តម្លៃមិនដែរវាខុសគ្នាយ៉ាងម៉េចខ្លះកម្រិតទាបតម្លៃ20ដុំធំវិញ្ញាណអាចលាក់បាំងអ្នកកម្រិតស្មើគ្នាបានកម្រិតមធ្យមតម្លៃ300ដុំអាចលាក់បាំងអ្នកខ្ពស់ជាងខ្លួនមួយជាន់ថ្នាក់ចង់បានមួយណាយកកម្រិតទាបចុះមានយន្តការពីជីវិតឬយន្តរត់គេចខ្លួនដែលថោកហើយល្អទេមានតាយន្តដីទម្លុះតម្លៃ18ដុំធំវិញ្ញាណជួយឲ្យបាត់ខ្លួនភ្លាមយន្តជំនួសខ្លួនតម្លៃ40ដុំអាចការពីការវាយប្រហារដល់ជីវិតពីកម្រិតបានយកទាំងពីរគិត50ដុំព្រម
ចេញមកហើយប្រញាប់តាមទៅមានកន្ទុយពីរតាមពីក្រោយមិនទាន់ចូលនិកាយទេទៅហាត់គម្ពីរសិនវាចូលផ្ទះសំណាក់បាត់ហើយបើមិនហ៊ានធ្វើស៊ីទេត្រូវធ្វើម៉េចចាំទៅមិនវាខ្ញុំទៀតហើយបើវាអត់ចេញមកសោះពួកយើងត្រូវចាំនៅទីនេះរហូតមែនទេវានឹងចេញមកមិនខានយ៉ាងច្រើនតែ2 3ថ្ងៃប៉ុណ្ណោះមិនក៏ឯងដឹងកម្លាំងពលកម្មរបស់សិស្សបម្រើពិតជាថោកទាបមែនសន្សំធំវិញ្ញាណច្រើនឆ្នាំទិញបានតែវិជាកម្រិតទាបមួយក្បាលនឹងយន់ពីរបីសន្លឹកប៉ុណ្ណោះសំណាងហើយវាជាវិជាមូលដ្ឋានហាត់ស្រួលនៅខាងក្រៅយូរពេកមិនល្អទេបើមិនចឹងទេពិបាកពន្យល់ណាស់ត្រូវប្រញាប់ហាត់ឲ្យលឿនហាត់ទៅជោគជ័យហើយខ្ញុំសាកល្បងបន្តិចមើលរួចរាល់ហើយកម្រិតក្បាច់គុណត្រូវសង្កត់មកនៅត្រឹមកម្រិត4ខ្ពស់ជាងមុនបន្តិចជៀសវាងពួកសិស្សកម្រិតទាបមកបង្កការរំខានហើយក៏អាចលាក់ការសម្ងាត់បានដែរដល់ពេលស្រាវជ្រាវពីលំហបន្ទះត្បូងហើយច្បាស់ជាត្រូវប្រើធម្មពលបញ្ជាវាលើកនេះរស្មីខ្សោយជាងលើកមុនឆ្ងាយណាស់មើលទៅរស្មីនេះកើតពីការស្រូបធាតុវិញ្ញាណ5ពណ៌លើកមុនខ្ញុំស្រូបអស់ហើយលើកនេះពេលខ្លីពេកទើបកើតបន្តិចសាក់មើលថាតើអាចម្ចាស់ការស្រូបដោយខ្លួនឯងបានទេចិត្តដល់កម្រិត7ហើយត្រូវវាច្រានចេញមកវិញទៀតហើយលើកនេះនៅក្នុងនោះបានយូរជាងមុនបន្តិចមើលទៅពេលវេលានៅខាងក្នុងគឺតាក់ទងនឹងកម្រិតក្បាច់គុណសាក់ម្ដងទៀតមើលចូលមិនចុះទេខ្ញុំទៅរកកន្លែងមួយទុកឲ្យខ្ញុំសម្រាប់បន្តិចសិនបាទនៅមានពេលរងចាំធម្មពលដើរឡើងវិញទៀតខ្ញុំត្រូវតែស្វែងយល់ពីច្បាប់នេះឲ្យច្បាស់3ថ្ងៃហើយមិនក៏វានៅមិនទាន់ចេញមកទៀតណែអាស្គមឯងទីខុសមែនទេមិនខុសទេអត់ធ្មត់បន្តិចទៅតាមកម្រិតក្បាច់គុណឥឡូវនេះចូលទៅអាចនៅបានមួយសន្ទុះធំបើប្រើអស់ពេលវានឹងច្រានចេញមកក្រៅត្រូវរងចាំពេលមួយឆ្នាំងធូបូលីអស់ប៉ុន្តែបើកាលណាដកខ្លួនចេញមកមុនអស់ពេលគឺអាចចូលទៅម្ដងទៀតបានភ្លាមនឹងមានន័យថាឲ្យតែក្នុងពេលមួយឆ្នាំងធូបមិននៅលើកំណត់គឺបានហើយគ្រប់គ្រាន់ហើយចេញមកហើយអាស្គមអញពូកែទីមែនអ្នកក្លាហានទាំងពីរតាមខ្ញុំមកមួយផ្លូវហើយនៅមិនទាន់ព្រមបង្ហាញខ្លួនទៀតអីអាស្គមធ្វើម៉េចទៅវាដឹងខ្លួនបាត់ហើយមើលរកពីអញចុះពួកយើងមកដើម្បីប្លន់តើមិនដឹងថាអ្នកក្លាហានទាំងពីរមានការអីដែររឿងនេះមិនបាច់ឲ្យខ្ញុំនិយាយត្រង់ទេដឹងបើដឹងខ្លួនប្រញាប់ប្រគល់របស់មកពួកយើងនឹងទុកជីវិតឯងនៅចង់លេងខ្លួនវាទៀតអីចឹងសោះវាបាត់ខ្លួនហើយនេះមិនអាចទៅរួចកុំសម្លាប់ខ្ញុំកុំសម្លាប់ខ្ញុំអីមិនមែនខ្ញុំចង់មកជួយអញទេតាមពិតទៅស្នាមឈាមក៏អាចប្រើបានដែរឡើងដល់កម្រិត7ហើយប្រញាប់ចេញទៅរំលាយអាស្គមនោះម្នាក់ទៀតចិត្តដល់កម្រិត5-8ហើយមើលទៅកម្រិតក្បាច់គុណកាន់តែខ្ពស់ការឡើងកម្រិតកាន់តែយឺតប៉ុន្តែនេះក៏លឿនជាងមនុស្សធម្មតារាប់រយដងទៅហើយមានតែធ្ងន់វិញ្ញាណមួយរយំភ័យដុំសោះហើយនឹងរបស់របរកម្រិតទាបមួយគំនរនេះទៀតមើលទៅអាពីរអ្នកនេះជំនាញខាងប្លន់មិនដល់ណាទេទើបសន្សំទ្រព្យសម្បត្តិបានតែប៉ុណ្ណឹងវិជាដុំភ្លើងគ្មានប្រយោជន៍ទេវិជារលាយខ្លួនអានេះអាចប្រើជំនួសលំហបន្ទះត្បូងដើម្បីលាក់ខ្លួនបានប៉ុន្តែមានប្រសិទ្ធភាពតែជាមួយអ្នកកម្រិតស្មើគ្នាទេនេះជារបស់ស្អីហ្នឹងមិនបាច់ខ្វល់ទេទុកវាសិនទៅចាំគិតតាមក្រោយនរណាប្រញាប់ចេញមកភ្លាមអាលីនទេតាទីបំផុតរកអញឃើញហើយប៉ុន្មានថ្ងៃនេះអញរត់ទៅណាបាត់ស្រមោលចឹងឯងដឹងអត់ពួកយើងរកអញស្ទើរឈួតហើយរកខ្ញុំអីចុះមិនរកយ៉ាងម៉េចខ្លួនឯងមានរបួសពេញខ្លួនបាត់ខ្លួនអស់ជាច្រើនថ្ងៃព្រាមច្បងមេកាធ្វើឲ្យលោកពិបាកហើយរបួសខ្ញុំធ្ងន់ធ្ងរពេកថ្ងៃនេះទើបតែអាចកម្រើខ្លួនបានបន្តិចក៏ប្រញាប់ត្រឡប់មកនិកាយវិញភ្លាមចឹងមែនហ៎អាលីនឯងចង់ធ្វើអីហ្នឹងចុះរៀមច្បងវិញចង់ធ្វើស្អីដែរខ្ញុំគ្រាន់តែចង់បារម្ភពីរបួសរបស់ឯងហើយចង់ដឹងពីស្ថានភាពរាងកាយឯងប៉ុណ្ណោះមិនក៏លោកដឹងបារម្ភពីរបួសឯងនៅអាចធ្វើអីបានទៀតអាល្អិតប្រតិកម្មរហ័សល្អតើរៀមច្បងក៏មិនអន់ដែរក្នុងពេលដែលឯងដឹងខ្លួនហើយចឹងខ្ញុំមិនបាច់សម្ដែងទៀតទេនិកាយមានច្បាប់ហាមឃាត់សិស្សរួមនិកាយមិនអាចវាយគ្នាក្រៅសង្វៀនឡើយរៀមច្បងលោកដឹងខ្លួនហើយនៅតែហ៊ានបំពេញច្បាប់ទៀតមែនទេឥឡូវមិនមែននៅលើក្នុងនិកាយឯណាឲ្យតែឯងប្រគល់វត្ថុទេពមកខ្ញុំនឹងគិតដល់រឿងពួកយើងជាសិស្សរួមនិកាយរួចដោះលែងឯងយ៉ាងម៉េចដែររៀមច្បងនិយាយពីវត្ថុទេពស្អីហ្នឹងកុំមកធ្វើពើ
ខ្ញុំឃើញអស់ហើយអញចុះភ្នំមិនមែនដើម្បីទៅរកគម្ពីរមកលាក់កម្រិតក្បាច់គុណទេអីឲ្យតែអញប្រកូលរបស់នោះមកខ្ញុំនឹងធ្វើជាមិនដឹងមិនរឿងទាំងអស់បើមិនចឹងទេកម្រិត7ពីមុនអញលាក់កម្រិតក្បាច់គុណសោះបើខ្លាចហើយកុំបំរះនាលធ្វើអីអញទើបតែនៅកម្រិត6ហើយទើបតែទម្លាយបានថ្មីទៀតកុំចង់មកប្រើល្បិចកិច្ចកខ្ញុំគិតថារៀមច្បងមានសម្ដីមួយឃ្លានិយាយត្រូវខ្លាំងណាស់ស្អីគេគឺរឿងឥឡូវពួកយើងមិនស្ថិតនៅក្នុងនិកាយទេមិនអាចទៅរួចអញទើបតែកម្រិត6ហ៎សុំទោសផងនឹងវាជារឿង3ថ្ងៃមុនទេពួកយើងនៅកម្រិត7ដូចគ្នាខ្ញុំទើបតែទម្លាយកម្រិតថ្មីមែនប៉ុន្តែការវាយលុកមិញនេះទុកមិនជាប់តតែសោះមើលទៅធាតុវិញ្ញាណដែលប្រមូលក្នុងលំហបន្ទះត្បូងគឺមានភាពសុទ្ធល្អជាងធាតុវិញ្ញាណធម្មតាឆ្ងាយណាស់បែបនេះក្តីតាមរយៈគម្លាតដែលរីកធំឡើងខ្ញុំអាចវាយលុកឆ្លងកម្រិតបានហើយមែនទេទីបំផុតឡើងដល់កម្រិត8ហើយធាតុវិញ្ញាណដែលចម្រាញ់ចេញពីឈាមចូលរបស់អ្នកខ្លាំងពិតជាអស្ចារ្យមែនមិនដឹងថាសត្វបិសាចអាចធ្វើបែបនេះបានដែរអត់ទេនិកាយហាក់ដូចជាបានហុំព័ទ្ធភ្នំមួយទុកនៅក្នុងនោះសុទ្ធតែជាសត្វបិសាចសម្រាប់ឲ្យពួកសិស្សទៅវឹកហាត់និងធ្វើបេសកកម្មប៉ុន្តែយ៉ាងហោចណាស់ក៏ត្រូវជាសិស្សក្រៅភ្នំដែរសិស្សបម្រើគ្មានសិទ្ធិចូលទៅឡើយអានេះគ្រាន់តែធ្នុវិញ្ញាណកម្រិតទាបគឺមានរបស់សិស្សបម្រើនេះមិនមែនជារបស់របរំយ៉ាងទេអីគ្រាន់តែធ្នុវិញ្ញាណកម្រិតទាបគឺមានជាង500ដុំឯណោះមើលទៅថ្ងៃធម្មតាវាប្លន់របស់សិស្សបម្រើមិនតិចទេគ្រាប់បែករបស់នេះមានអានុភាពខ្លាំងណាស់សូម្បីតែអ្នកកម្រិតត្រូវមួយគ្រាប់ក៏គ្រវីក្បាលដែរសំណាងហើយដែលមិញនេះមិនទាន់ប្រើវាបើមិនចឹងទេខ្ញុំក៏មិនងាយស្រួលដែរនឹកស្មានមិនដល់ថាមានដល់ទៅ4គ្រាប់មិនអន់ទេដល់ពេលត្រូវត្រឡប់ទៅវិញហើយបើមិនចឹងទេអាមេរិកានោះវានឹងសង្ស័យមិនខានអាលីនឯងរៀមច្បងមេកាប៉ុន្មានថ្ងៃនេះឯងទៅណាទីណាជំរាបរៀមច្បងមេការបួសខ្ញុំធ្ងន់ធ្ងរពេកទើបចុះភ្នំទៅទិញថ្នាំចុះថ្នាំនៃណារបួសបានធូរស្រាលច្រើនហើយក៏មិនបាច់លេបថ្នាំទៀតទេលោកក៏ដឹងដែរលុយខ្ញុំមិនគ្រប់គ្រាន់ទេឯងហ៊ានទម្លាយកម្រិតផងហ៎ឡើងដល់កម្រិត4ហើយនេះត្រូវអរគុណដល់ការណែនាំពីរៀមច្បងកាលពី3ថ្ងៃមុនពេលនោះលោកក៏នៅទីនោះដែរខ្ញុំសំណាងល្អយកដឹងឃ្លីកូដក៏ទម្លាយរបាំងដែលជាប់ទាំងជាច្រើនឆ្នាំបាត់ទៅឥឡូវឯងសំណាងមិនអន់ទេតើត្រូវតែអរគុណដល់ការដាស់តឿនរបស់លោកនឹងរៀមច្បងហើយអាចបានហើយចឹងចាប់ពីពេលនេះទៅភារកិច្ចប្រចាំថ្ងៃរបស់ឯងត្រូវកើនឡើងពី80តោនទៅ100តោនចុះស្អីគេម៉េចមិនសុខចិត្តមែនទេមិនហ៊ានទេឯងចាំមើលចុះបានហើយទៅធ្វើការទៅឯងមានឃើញទេអនុមេកាហ៎មិនឃើញទេប៉ុន្មានថ្ងៃនេះខ្ញុំរងរបួសមិនបាននៅក្នុងនិកាយទេចម្លែកមែនចាប់តាំងពីម្សិលមិញមកបាត់ស្រមោលចឹងតែហ្មងតើវាទៅណាបាត់ទៅណាទៅចេះ3ខែហើយទើបតែដល់កម្រិត9សោះទោះបីជាពឹងលើបន្ទះត្បូងស្រូបធាតុវិញ្ញាណមេឃដេមកប្រើលបឿនហាត់លឿនជាងមនុស្សធម្មតាជាច្រើនដងក៏ដោយប៉ុន្តែប្រសិទ្ធភាពនៅតែទាបពេកពី3ថ្ងៃទៀតជាការជ្រើសរើសសិស្សក្រៅភ្នំហើយឲ្យតែជាប់ចំណាត់ថ្នាក់ Top 10គឺអាចខ្លាយជាសិស្សក្រៅភ្នំបានដល់ពេលនោះនឹងមានសិទ្ធិចូលទៅភ្នំសត្វបិសាចហើយរៀមច្បងមេកាព្រលឹមស្រាងមិនដឹងមករកខ្ញុំមានការអីដែររៀមច្បងខ្វះបោកខ្សាច់មនុស្សម្នាក់ឥឡូវឯងប្រញាប់ទៅភ្លាមទៅបោកខ្សាច់មនុស្សហ៎ចំពេលល្អហ្មងខ្ញុំក៏កំពុងខ្វះម្នាក់ដែរឥឡូវនេះមិនបាច់ចូលទៅក្នុងលំហបន្ទះត្បូងក៏អាចរំលាយស្រូបយកធម្មពលបានតដែរគួរឲ្យស្ដាយនៅតែស្ថិតក្នុងកម្រិត9ដដែលមើលទៅធម្មពលវិញ្ញាណប៉ុណ្ណឹងមិនទាន់គ្រប់គ្រាន់សម្រាប់ឡើងកម្រិតទេមើលទៅការជ្រើសរើសសិស្សក្រៅភ្នំលើកនេះត្រូវតែដណ្ដើមយកកៅអីឲ្យបានដាច់ខាតបើមិនចឹងទេធនធានទីនេះមានកំណត់ខ្លាចក្រែងតែការហាត់ថ្ងៃក្រោយត្រូវគង់មិនខានមិនស្រួលទេមានស្រីឈ្មោះនោះមកហើយបោកខ្សាច់មនុស្សរបស់ខ្ញុំនៅឯណាមានឃើញទេអត់ឃើញទេពិតជាអាវិលេងល្បិចដាក់ខ្ញុំមែនរៀមច្បងមិញនេះខ្ញុំហាក់ដូចជាសម្លេងរបស់មេកាហាក់ដូចជានៅណានៅក្បែរមាត់ទ្វារផ្ទះរបស់អាលីនរបស់អាចស៊ីផ្ដេសផ្ដាស់បានតែសម្ដីមិនអាចនិយាយផ្ដេសផ្ដាស់ទេណាមេកាមកកាក់ខ្ញុំតាំងពីកាលណាដូច្នេះឯងមិនច្បាស់លាស់ទេមែនទេបើមិនច្បាស់លាស់កុំមកយកគុណសម្បត្តិនៅចំពោះមុខខ្ញុំបើមិនចឹងទេលទ្ធផលនឹងទៅជាបែបនេះហេចុះក្នុងពេលដែលទីនេះមានបោកខ្សាច់មនុស្សស្រាប់ច្រើនបែបនេះខ្ញុំក៏មិនបាច់ទៅរកអាទៀតដែរពួកឯងមកជួយកំដរខ្ញុំបន្តិចទៅនរណាមុនគេ
គឺឯងនឹកស្មានមិនដល់ថាឯងនៅរស់សោះក្នុងពេលដែលឯងថ្លើមធំអាយុវែងបែបនេះធ្វើជាបោកសាច់មនុស្សគឺសមបំផុតហើយឯងមកទីនេះភ្លាមធ្វើមិនទៅមីស្រីម្នាក់នេះនៅកម្រិត12ឯណោះខ្ញុំមិនប្រកាសថាវាឈ្នះវាទេហើយនៅមានមនុស្សមើលច្រើនទៀតរៀមច្បងអញ្ចឹងអនវីម្លេះគ្មានជាតិសោះឥឡូវដល់វេនពួកឯងហើយនៅក្នុងកែវភ្នែករបស់ពួកវាជីវិតសិស្សបម្រើមិនមែនជាជីវិតមនុស្សទេមីស្រីឈួតនេះជាលើកទី2ហើយខ្ញុំក៏ទុកក្នុងចិត្តហើយឡើងដល់កម្រិត10ហើយប៉ុន្តែធាតុវិញ្ញាណនៅមិនទាន់ស្រូបអស់ទេឬមួយក៏ខ្ញុំភ្លេចបាត់ហើយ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 ឬមួយក៏លបឿនស្រូបយករបស់ខ្លួនខ្ញុំដែលមិនទាន់លបឿនធម្មពលបើចឹងមែនត្រូវធ្វើមិនទៅមិនដឹងថានៅក្នុងដំណាក់គម្ពីររបស់និកាយមានកត់ត្រាពីស្រដៀងគ្នានេះអត់ទេមើលទៅគ្រាន់តែខ្លាចជាសិស្សក្រៅភ្នំគឺមិនទាន់គ្រប់គ្រាន់ឡើយត្រូវតែដណ្ដើមយកឋានៈជាសិស្សក្នុងភ្នំឲ្យបានទៀតលោកប៉ាកូនត្រឡប់មកវិញហើយកូនស្រីសំណប់របស់ប៉ាមកវិញហើយហ៎លោកប៉ាកូននឹកលោកប៉ាចង់មកហើយនឹកអីឯងគឺនឹកចង់ឲ្យប៉ាជួយតាមដោះស្រាយរឿងចង្រៃដែលឯងបង្កនឹងមែនទេលោកប៉ាជាម្ចាស់កំពូលភ្នំជាព្រឹទ្ធាចារ្យនិកាយមិនក៏និយាយស្ដីអសរោះចឹងកុំមកលោឡាប្រញាប់និយាយមកលើកនេះប៉ុន្មាននាក់10នាក់10នាក់ផងហេថ្ងៃនេះមិនក៏កំហឹងធំម្លេះមិនមែនមកពីកូនសិស្សសំណប់របស់ប៉ាទេអីប៉ុន្មានថ្ងៃមុនថាទៅជួយកូនចាប់សត្វបិសាចរន្ទះថ្ងៃនេះទៅរកគេបែរជាកំពុងហាត់ធေါ်បិទភ្នំសំបីតែមុខក៏ជួបមិនបានផងអូយអ្នកនាងម្ចាស់តូចរបស់ប៉ាឲ្យបន្ធូរកំហឹងបន្តិចទៅរៀមច្បងធំរបស់ឯងគេកំពុងធ្វើការងារធំតើមួយរយៈទៀតលំហសម្ងាត់ដែល5ឆ្នាំបើកម្ដងចិត្តបើកហើយបើសិនជាគេឡើងដល់កម្រិតពេញបរិបូរណ៍ដល់ពេលពួកឯងចូលទៅឱកាសឈ្នះនឹងមានច្រើនជាងមុនឯងក៏ចឹងដែរកុំដើរលេងរត់រីពេញទឹកពេញដីពេញមួយថ្ងៃពេកប្រញាប់វឹកហាត់ដំឡើងកម្រិតក្បាច់គុណទៅដឹងហើយលោកប៉ាទៅលុបឈ្មោះ10នាក់នោះចេញភ្លាមថាជាសត្វបិសាចក្នុងអាងទឹកបោះបោទៅបាទចូលព្រមបាទថ្ងៃនេះជាថ្ងៃប្រកួតជ្រើសរើសសិស្សក្រៅភ្នំនៃនិកាយរបស់ពួកយើងសិស្សបំបល់ទាំងអស់សុទ្ធតែមានសិទ្ធិចូលរួមប្រកួតបានការជ្រើសរើសលើកនេះគឺប្រើយុទ្ធសាស្ត្រប្រយុទ្ធដោយសេរីមិនគិតពីប្រភពកំណើតគិតតែលើកម្រិតក្បាច់គុណឲ្យតែមានសមត្ថភាពគ្រប់គ្រាន់អាចដណ្ដើមយកកៅអីនៅលើស្រ្តត្បូងស្បានគឺអាចទទួលបានឋានៈជាសិស្សក្រៅភ្នំភ្លាមច្បាប់នេះទេប្រើពេលមួយឆ្នាំងធូបដើម្បីដណ្ដើមទីតាំងស្រ្តត្បូងក្រោយពេលធូបបរលីអស់អ្នកណាដែលឈរនៅលើស្រ្តត្បូងគឺជាអ្នកឈ្នះការប្រកួតចាប់ផ្ដើមជាផ្លូវការល្អណាស់ល្អបាទត្រូវហើយយ៉ាអាយ៉ាត្រូវហើយអាយ៉ាអាអស់ពេលហើយការប្រកួតត្រូវបញ្ចប់ពួកឯងទាំង10នាក់ម្នាក់ដណ្ដើមបានស្រ្តត្បូងមួយដើមចាប់ពីថ្ងៃនេះទៅពួកឯងនឹងក្លាយជាសិស្សក្រៅភ្នំជាផ្លូវការបន្ទាប់ទៅទៀតគឺការជ្រើសរើសសិស្សក្នុងភ្នំ2រូបពួកឯងត្រូវចាប់ឆ្នោតដើម្បីប្រកួតគ្នារើសយកអ្នកឈ្នះច្រើនជាងគេ2រូបដំបូងចាប់ផ្ដើមទៅល្អណាស់មើលទៅឆ្នាំនេះមានគ្រាប់ពូជល្អច្រើនមែនកៅអីសិស្សក្នុងភ្នំឆ្នាំនេះគឺជារបស់ពួកឯងទាំងពីរនាក់ហើយ
ពួកឯងគិតច្បាស់ហើយនៅថាចង់ជ្រើសរើសភ្នំមួយណានិកាយរបស់យើងមានកម្ពស់ភ្នំទាំងអស់5គឺភ្នំនិងភ្នំក្រៅពីភ្នំដែលផ្ដោតលើវិជាដាវនិងភ្នំផ្ដោតលើវិជាផ្សំថ្នាំពៅភ្នំដទៃទៀតសុទ្ធតែហាត់វិជាមន្តអាគមគ្រប់ប្រភេទពួកឯងទាំងពីរនាក់ចង់រៀនអ្វីខ្លះកូនសិស្សចង់ហាត់វិជាដាវចង់ចូលរួមជាមួយភ្នំហ្មងល្អណាស់ចាប់ពីថ្ងៃនេះទៅឯងជាសិស្សរបស់ភ្នំហើយចុះឯងវិញខ្ញុំឯងឈ្មោះមែនទេព្រមចូលរួមជាមួយភ្នំរបស់ខ្ញុំទេភ្នំមហេសគាត់នឹងហើយជាម្ចាស់កំពូលភ្នំជាបង្អែករបស់មីស្រីឈួតនោះលោកធ្វើបែបនេះវាខុសច្បាប់ទម្លាប់ហើយណាយើងគ្រាន់តែសួរនាំបន្តិចបន្តួចសោះរឿងនឹងលោកក៏ចង់ចេះដឹងដែរហេអាតាចាស់ក្បាលរឹងកុំគិតថាខ្លួនឯងនៅកម្រិតពេញបរិបូរណ៍ហើយតាចាស់ដូចយើងខ្លាចលោកណាមានសមត្ថភាពមកវាគ្នាជាមួយយើងមួយស្មើមកគ្រាន់តែកម្រិតក្បាច់គុណប៉ុណ្ណឹងសោះលោកគ្រាន់បើហើយពួកលោកទាំងពីរចាស់អស់ហើយឲ្យតែនៅជិតគ្នាគឺជ្រុះគ្នារហូតចឹងហ្មងនៅមានកូនសិស្សច្រើនណាស់កំពុងមើលពីខាងក្រោមមិនខ្មាស់គេខ្លះទេអីស្រាប់តែហៅឈ្មោះខ្ញុំមិនដឹងជាមានន័យថាម៉េចទេចំណែកឯព្រឹទ្ធាចារ្យម្នាក់នេះវិញមើលទៅគាត់ហាក់ដូចជាមិនសូវត្រូវគ្នាញឹកញាប់ជាមួយម្ចាស់ភ្នំទេបើមិនចឹងទេទៅខាងគាត់ចុះហេចុះថ្ងៃនេះតាចាស់ដូចយើងមិនចង់ប្រកាន់ខឹងជាមួយលោកទេល្អិតតូចនៅខាងអាតាចាស់នោះគ្មានអីសប្បាយលេងទេចង់មកខាងភ្នំរបស់យើងអត់អរគុណព្រឹទ្ធាចារ្យសម្រាប់បំណងល្អកូនសិស្សជាធាតុអង្គស្ទើរកម្រិតសមត្ថភាពមានកំណត់ហាត់វិជាមន្តអាគមខ្លាចក្រែងតែមិនអាចរីកចម្រើនទៅមុខបានតែវិជាផ្សំថ្នាំប្រហែលជាអាចជោគជ័យកូនសិស្សស្ម័គ្រចិត្តចូលភ្នំចុះល្អណាស់កូនសិស្សល្អទៅភ្នំជាមួយគ្រូភ្លាមបាទលោកគ្រូពោះហេតុពេកហើយហ៊ានបដិសេធមិនចូលភ្នំរបស់យើងផងហេមើលទៅអាល្អិតនេះថ្ងៃក្រោយពិបាករស់នៅហើយប្រាកដណាស់កូនសិស្សមើលភ្នំរបស់គ្រូយ៉ាងម៉េចដែរមានអំណាចខ្លាំងណាស់ជារបស់ដែលកូនសិស្សមិនដែលធ្លាប់ឃើញក្នុងជីវិតឡើយបើចឹងមែនហាត់រៀននៅទីនេះឲ្យបានល្អទៅមិនបាច់បារម្ភច្រើនពេកទេកុំភ័យអីដៃរបស់អាតាចាស់នោះមិនអាចលូកមកដល់ភ្នំរបស់យើងបានឡើយមិនបាច់គិតច្រើនទេធ្វើចិត្តឲ្យស្ងប់ហាត់រៀនទៅបានហើយបន្តិចទៀតនឹងមានមនុស្សមកនាំអញទៅគ្រូទៅផ្សំថ្នាំសិនហើយធ្វើឲ្យតាចាស់នេះខាត់ពេលយូរមែនទែនសំណាងហើយថ្ងៃនេះទទួលបានផលអាតាចាស់នោះច្បាស់ជាអារម្មណ៍មិនល្អទេថ្ងៃនេះយប់នេះយើងត្រូវរកស្រាមួយដបដើម្បីអបអរសាទរទៅបានប្រកាសណាស់ម្នាក់នេះជាសិស្សប្អូនទី5របស់យើងហើយមែនទេជំរាបសួររៀមច្បងខ្ញុំគឺនិយាយស្រួលគ្នាទេខ្ញុំជារៀមច្បងទី4របស់ឯងឈ្មោះហៅខ្ញុំថាបងទី4បានហើយចំណែកខ្ញុំវិញហៅឯងថាអាទី5ចុះពួកយើងគុំរាប់អានគ្នាដូចអ្នកដទៃពេករបស់របរទាំងនេះរបស់ឯងខ្ញុំបានយកមកអស់ហើយឥឡូវខ្ញុំនាំឯងទៅរើដំណាក់ភ្នំរស់នៅអាចរើដំណាក់ភ្នំដោយខ្លួនឯងបានទៀតហេច្បាស់ជាបានហើយភ្នំរបស់យើងមិនដូចភ្នំដទៃទៀតដែលកំសត់កំរិធម្មនោះទេខ្ញុំប្រាប់ឯងចុះលោកគ្រូរបស់យើងមានលុយណាស់មានលុយហេនឹកស្មានមិនដល់ថាស្លៀកពាក់ធ្លុះធ្លីសោះបែរជាអ្នកមានជាងគេទៅវិញគិតអីហ្នឹងទៅតើចង់បានដំណាក់ភ្នំបែបណាដែរមិនដឹងថាលោកសេដ្ឋីអូមិនមែនទេពួកសិស្សភ្នំមកដល់ហើយសូមអភ័យទោសផងសូមអភ័យទោសដំណាក់ភ្នំកម្រិតខ្ពស់នៅសល់អត់នៅសល់តើសិស្សប្អូនទាំងឡាយពួកអញមើលទៅចុះថាចង់បានមួយណាកម្រិត6សោះបែរជារបស់បែបនេះទៅវិញកម្រិត6សោះបែរជាសិស្សបំរើឡើងឋានៈផ្ទាល់តែហ្មងអាល្អិតនេះសំណាងល្អមែនទែនចុះអាទី5យ៉ាងម៉េចដែរមានពេញចិត្តមួយណាអត់យកមួយនេះចុះតម្លៃមិនដែរភ្នែកសិស្សប្អូនមុតស្រួចមែនមួយនេះតម្លៃ120ដុំធ្ងន់វិញ្ញាណកម្រិតទាបក្នុងមួយឆ្នាំប៉ុន្មានចឹងលោកឯងមិនទៅប្លន់តែហ្មងទៅ100ដុំមួយឆ្នាំ100ដុំចុះជួល3ឆ្នាំហ្មងបាទបានអរគុណសិស្សប្អូនធ្វើដំណើរតាមសុខសប្បាយណាស់បងទី4ថ្លៃពេកហើយដឹងមិនថ្លៃទេនោះជាដំណាក់ភ្នំកម្រិតខ្ពស់ណាស់ធាតុវិញ្ញាណនៅក្នុងនោះណែនណាប់ខ្លាំងណាស់លើសពីកម្រិតទាបដល់ទៅ10ដងឯណោះត្រឹមតែ100ដុំក្នុងមួយឆ្នាំសមតម្លៃណាស់ដល់ទៅ10ដងផងហេច្បាស់ហើយមានតែសិស្សភ្នំរបស់យើងទេទើបមានលុយជួលដំណាក់ភ្នំកម្រិតខ្ពស់បានភ្នំដទៃទៀតយ៉ាងច្រើនបានត្រឹមតែកម្រិតមធ្យមប៉ុណ្ណោះរបបផ្សំថ្នាំរកលុយបានច្រើនបែបនេះមែនទេថ្ងៃក្រោយអញនឹងដឹងមិនខានអាទី5អញធ្វើអីហ្នឹងលុយថ្លៃដំណាក់ភ្នំមិនយ៉ាងណាលុយកាអេសាំញ៉ាំមេនេះកាដូជួបមុខដែលរៀមច្បងដូចខ្ញុំជូនអញទេប្រញាប់ទុកវិញទៅបើចឹងមែនអរគុណបងទី4ហើយគួរសមជាមួយខ្ញុំធ្វើអីត្រូវហើយលំហសម្ងាត់ព្រះរាជវាំងឆ្នាំនេះអញទៅអត់
លំហសម្ងាត់ព្រះរាជវាំងជាស្អីគេហ្នឹងមើលខ្ញុំនេះចុះកំហុសខ្ញុំអាទី5អញទៅតែមកពីខាងសិស្សបំរើច្បាស់ជាមិនដែលឡើយពិតជាមិនដែលលឺមែនលំហសម្ងាត់ព្រះរាជវាំងនេះគឺ5ឆ្នាំបើកម្ដងលីថាខាងក្នុងមានរតនភណ្ឌធម្មជាតិច្រើនណាស់ខ្លះមានប្រយោជន៍ខ្លាំងសម្រាប់ការឡើងកម្រិតក្បាច់គុណប៉ុន្តែខ្ញុំក៏មិនដែលទៅដែរជួយឡើងកម្រិតក្បាច់គុណហ៎ត្រូវហើយលឺថាមានរបស់ម្យ៉ាងឈ្មោះថាផ្លែលេបវាចូលទៅអាចទម្លាយរបាំងឡើងបានមួយកម្រិតភ្លាមនៅមានរបស់បែបនេះទៀតផងហ៎ផ្លែមានប្រសិទ្ធភាពទាំងកម្រិតនឹងឲ្យតែលេបលើកដំបូងគឺមានប្រសិទ្ធភាពភ្លាមហើយផ្លែឈើនេះនឹងទុំនៅឆ្នាំនេះច្បាស់ជាមានមនុស្សច្រើនណាស់ទៅដណ្ដើមគ្នារបស់អស្ចារ្យខុសធម្មតាបែបនេះការដណ្ដើមគ្នាគឺជារឿងជៀសមិនរួចឡើយក្រៅពីនេះនៅមានការអាយុកាល100ឆ្នាំមួយដើមទៀតយកទៅធ្វើថ្នាំមានប្រសិទ្ធភាពបើកសរសៃឈាមអស្ចារ្យអាចជួយបង្កើនល្បឿនហាត់ក្បាច់គុណបានបើកសរសៃឈាមហ៎ត្រូវហើយគឺអាចជួយបង្កើនសមត្ថភាពជួយឲ្យស្រូបយកធាតុវិញ្ញាណបានលឿនជាងមុននេះមិនមែនជារបស់ដែលខ្ញុំកំពុងស្វែងរកទេអីក្នុងពេលវាអស្ចារ្យបែបនេះមិនក៏រាប់រយឆ្នាំមកនេះគ្មានអ្នកណាទៅបេះចឹងលីថាផ្កានោះដុះនៅចំកណ្ដាលព្រៃអាសន្នរោគឯណោះចំកណ្ដាលព្រៃអាសន្នរោគហ៎វាជាផ្លែឈើទឹកម្យ៉ាងចំកណ្ដាលព្រៃអាសន្នរោគភាពណែនណាប់នៃខ្យល់ពោលគឺហួសពីការស្មានក្នុងរយៈពេលរាប់រយឆ្នាំមកនេះអ្នកដែលចង់ទៅបេះសុទ្ធតែទៅហើយមិនដែលឃើញត្រឡប់មកវិញឡើយនឹកស្មានមិនដល់ថារាប់រយឆ្នាំគ្មានអ្នកបេះបានសោះមើលទៅខ្យល់ពោលនោះពិតជាបញ្ហាធំមែនទៅដំណាក់កំពីមើលសិនក្រែងលោមានវិធីដោះស្រាយបើគ្មានទេមានតែផ្សងព្រេងសាកមើលហើយមានរឿងអីចាប់ចិត្តចង់បានហើយមែនទេខ្ញុំប្រាប់អញចុះខ្ញុំក៏ចាប់ចិត្តដែរគួរឲ្យស្ដាយខ្ញុំទៅតែនៅកម្រិត10ប៉ុណ្ណោះខ្លាចក្រែងតែសូម្បីតែស្រមោលរបស់ពួកគេក៏ដេញមិនទាន់ផងខ្ញុំចង់ដឹងថាកម្រិតក្បាច់គុណពួកគេហាត់ដល់ណាហើយអ្នកនៅកម្រិតក៏អាចចូលទៅបានដែរដើម្បីជានីអត្រារស់រានមានជីវិតជីទូទៅគេតម្រូវឲ្យនៅកម្រិត10ឡើងទៅខ្លះនៅកម្រិតពេញបរិបូរឯណោះកម្រិតពេញបរិបូរហ៎មិនអីទេបើលើកនេះទៅមិនបានគឺអាចរងចាំ5ឆ្នាំក្រោយទៀតតើលើកក្រោយបងទី4នាំអញទៅធានាថានឹងវាពួកវាឲ្យរត់បាក់ជើងមិនខានល្អណាស់ទៅតើខ្ញុំនាំអញទៅមើលដំណាក់ភ្នំថ្មីរបស់អញយ៉ាងម៉េចដែរដំណាក់ភ្នំកម្រិតខ្ពស់មិនអន់ទេមែនទេកម្រិតខ្ពស់ពិតជាខុសប្លែកមែនឲ្យតែអញពេញចិត្តទៅបានហើយបើចឹងខ្ញុំមានការត្រូវទៅមុនហើយណាលោកគ្រូរបស់ខ្ញុំម្នាក់នេះពិតជាចិត្តទូលីមែនគ្រាន់តែធ្ងន់វិញ្ញាណកម្រិតទាបគឺមានដល់ទៅ500ដុំនៅមានលបសំថ្នាំមួយនិងថ្នាំពើមួយចំនួនទៀតនេះជាថ្នាំព្យាបាលរបួសថ្នាំរបស់ទាំងនេះបើទិញនៅខាងក្រៅក៏ត្រូវចំណាយធ្ងន់វិញ្ញាណមិនតិចដែរមើលទៅមួយរយៈនេះមិនបាច់ពិបាកចិត្តរឿងខ្វះធ្ងន់វិញ្ញាណនិងថ្នាំពើទេហាត់ក្បាច់គុណសិនចុះធាតុវិញ្ញាណនៃដំណាក់ភ្នំកម្រិតខ្ពស់ពិតជាណែនណាប់មែនទោះបីជាបើប្រៀបធៀបជាមួយការស្រូបតពីអ្នកមានក្បាច់គុណគឺនៅខុសគ្នាឆ្ងាយក៏ដោយប៉ុន្តែវាលឿនជាងមុនច្រើនណាស់លើកនេះស្រូបបានភាគច្រើនហើយនៅសល់តែចំណែកតូចមួយប៉ុណ្ណោះមិនទាន់បានស្រូបទោះបីជាមិនទាន់ដល់កម្រិត11ក៏ជិតដល់ដែរហើយនៅតែត្រូវប្រញាប់រកវិធីបើកសរសៃឈាមឲ្យលឿនយប់នេះទៅភ្នំសត្វបិសាចមួយជើងសិនមើលថាតើសត្វបិសាចកម្រិតទាបដែលមានក្បាច់គុណអាចផ្ដល់ឈាមជ័របានច្រើនដែរអត់ដើម្បីទុកឲ្យបន្ទះឈើបំផ្លាញស្រូបយកទីនេះគឺភ្នំសត្វបិសាចហើយឬថាមានសត្វបិសាចប្លែកច្រើនណាស់ទីនេះស្ថិតនៅតំបន់ខាងក្រៅសមត្ថភាពសត្វបិសាចមិនខ្ពស់ទេភាគច្រើននៅក្រោមកម្រិត8ល្មមសម្រាប់ឲ្យខ្ញុំប្រមូលឈាមជ័របានលឿនទោះបីជាសមត្ថភាពសត្វបិសាចទាំងនេះមិនខ្ពស់ប៉ុន្តែចំនួនវាច្រើនសន្ធឹកសន្ធាប់ណាស់ខ្ញុំអាចនៅត្រឹមកម្រិតនេះស្រូបបានឈាមជ័រពាក់កណ្ដាលហើយលើកនេះខ្ញុំនឹងប្រញាប់ស្រូបយកឈាមជ័រដល់កម្រិតនេះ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 ប៉ុន្តែចំនួនវាច្រើនសន្ធឹកសន្ធាប់ណាស់គួរឲ្យស្ដាយការស្រូបយករបស់ខ្លួនខ្ញុំដល់កម្រិតកំណត់ហើយទុកវាសិនចុះទោះជាស្រូបមិនបានតែវាជួយបំពេញថាមពលវិញ្ញាណដែលបាត់បង់ក្នុងការប្រយុទ្ធបានឥតដាច់នឹងមានន័យថាឲ្យតែមានការសន្សំទុកគ្រប់គ្រាន់ទោះបីជាគូប្រកួតមានកម្រិតខ្ពស់ក៏ខ្ញុំអាចវាបំបាក់វាបានដែរក្នុងពេលមានថាមពលវិញ្ញាណបំពេញឥតដាច់បែបនេះចឹងបន្តបបាញ់សត្វបិសាចទៀតទៅកាន់តែចូលជ្រៅទៅសត្វបិសាចកាន់តែណែនណាប់កម្រិតក៏កាន់តែខ្ពស់ទៅដែរខ្ញុំរកឃើញហើយមិនស្រួលទេមានមនុស្សគឺវាសោះពិតជាផ្លូវចង្អៀតជួបសត្រូវមែនរៀមច្បងលោកនៅទីនេះហ៎ប្រញាប់មកជួយខ្ញុំចាប់អសត្វត្រឆាននេះភ្លាម
កម្រិតពេញបរិបូរណ៍ រៀមច្បងមិនក៏លោកនៅមិនទាន់ចេញដៃទៀតមើលលោកចោះប្រាប់ថាឲ្យថ្ងៃធម្មតាខ្មត់រៀនទៅបែរជាគិតតែពីលេងឥឡូវសំបីតែសត្វត្រឆានមួយក្បាលក៏ដោះស្រាយមិនចេញដែររៀមច្បងកុំមកនិយាយឌឺដងអីបើលោកនៅតែមិនចេញដៃទៀតត្រឡប់ទៅវិញខ្ញុំច្បាស់ជាប្រាប់លោកប៉ាមិនខានអាសត្វត្រឆានចាំមើលដៃអ្នកនាងម្ចាស់វិញម្ដងនៅវីទៀតអត់នឹងអញទៅខឹងជាមួយសត្វត្រឆានធ្វើអីកម្រិតពេញបរិបូរពិតជាខ្លាំងមែនមីស្រីឈួតនេះមានមនុស្សបែបនេះតាមការពីក្បែរខ្លួនបណ្ដោះអាសន្នមិនទាន់អាចធ្វើអីវាបានទេត្រូវតែរៀបចំផែនការវែងឆ្ងាយទៀតចឹងខ្ញុំខឹងជាមួយលោកវិញម្ដងមិញនេះលោកឈរមើលពីចំហៀងរហូតក៏មិនព្រមជួយសោះធ្វើឲ្យខ្ញុំរងរបួសអស់ហើយត្រឡប់ទៅភ្នំខ្ញុំច្បាស់ជាប្រាប់លោកប៉ាមិនខានបាទកុំហុសខ្ញុំមិនមែនមកពីលំហសម្ងាត់ចិត្តបាត់ទេអីឯងក៏ត្រូវហាត់សំខ្លះដែរមែនទេម្យ៉ាងទៀតមិនមែនមានខ្ញុំនៅទីនេះទេអីមិននឹងអាចឲ្យព្រះនាងតូចរបស់យើងរងរបួសបានលំហសម្ងាត់តាហេពួកវាដកខ្លួនទៅហើយទីនោះពិតជាកន្លែងមិនអន់ទេសិស្សប្អូនស្រីប្រញាប់ប្រមូលសត្វបិសាចរន្ទះទៅពួកយើងត្រឡប់ទៅវិញមិនចឹងទេដល់ពេលលោកគ្រូច្បាស់ជាបន្ទោសខ្ញុំមិនខានដឹងហើយបងស្រីទី3មើលចុះខ្ញុំនាំនរណាមកអាទី5ខ្ញុំប្រាប់ឯងចុះណាបងស្រីទី3របស់យើងជាអ្នកជំនាញខាងផ្សំថ្នាំពើភាគច្រើននៅភ្នំសុទ្ធតែចេញពីដៃគាត់ទាំងអស់ចុះរបស់លោកគ្រូវិញរបស់ដែលលោកគ្រូផ្សំច្បាស់ជាមិនងាយយកមកលក់ផ្ដេសផ្ដាស់ឡើយដូច្នេះហើយបងស្រីទី3គឺជាការបូបលុយរបស់ពួកយើងគាត់ជាកម្ពុជាអ្នកផ្សំថ្នាំក៏មានពេលខុសបច្ចេកទេសដែរនរណាឲ្យឯងមកស្រែកឡូឡានៅទីនេះរឿងនេះក៏មិនអាចបន្ទោសខ្ញុំបានដែរមែនទេមិនបន្ទោសឯងចុះបន្ទោសអ្នកណាម្នាក់នេះជាសិស្សប្អូនពៅរបស់ពួកយើងតើខ្ញុំនាំគេមកជួបបងស្រីនឹងណាខ្ញុំគឺជំរាបសួរបងស្រីទី3តាមពិតទៅគឺអាទី5សោះធ្វើឲ្យសិស្សប្អូនអស់សំណើចហើយបងស្រីធម្មតាមិនមែនបែបនេះទេចាំបន្តិចទៀតចាំគិតបញ្ជីជាមួយឯងបងស្រីក៏គ្មានរបស់របរល្អអីដែរឆ្នាំពើ2 10នេះឯងយកទៅប្រើបណ្ដោះអាសន្នចុះកុំអន់ចិត្តអីអរគុណបងស្រីទី3ខ្ញុំត្រូវប្រញាប់ទៅពន្លត់ភ្លើងសិនបរាជ័យទៀតហើយប៉ុន្តែអាពើខ្ញុំមើលទៅឯងមានធម្មពលវិញ្ញាណណែនណាប់ល្អណាស់មិនស្មើនឹងធម្មពលវិញ្ញាណណែនណាប់ហេគាត់មើលដឹងតាមរបៀបណាទៅចេះបងស្រីទី3មានកន្លែងណាដែលខ្ញុំអាចជួយបានទេមានតែខ្ញុំកំពុងតែធ្វើការពិសោធន៍ថ្នាំឯងមានធម្មពលវិញ្ញាណណែនណាប់ច្បាស់ជាអាចជួយខ្ញុំបានថ្នាំជាស្អីគេមិនដែលឮសោះឯងច្បាស់ជានៅមិនទាន់រហើយនេះជាអ្វីដែលខ្ញុំទទួលបានដោយចៃដន្យពីបំណែកកត់ត្រាវាអាចជួយបង្កើនកម្រិតក្បាច់គុណបានមួយរយៈពេលខ្លីអស្ចារ្យបែបនេះផងហេអាចកើនឡើងបានប៉ុន្មានដែរឲ្យខ្ញុំ2 3គ្រាប់ដែរមកឯងប្រញាប់ធ្វើអីឥឡូវនេះខ្ញុំនៅមិនទាន់សំបានជោគជ័យផងហ្នឹងរបស់នេះច្បាស់ជាមានផលប៉ះពាល់ដែរមែនទេច្បាស់ជាមានហើយលេបចូលទៅហើយអាចបង្កើនកម្រិតក្បាច់គុណបាន2ជាន់ថ្នាក់ក្នុងរយៈពេលខ្លីប្រសិទ្ធភាពជាប់បានតែ1ផ្លែតប៉ុណ្ណោះបន្ទាប់ពីនោះនឹងមានរយៈពេលទុនខ្សោយអស់1ឆ្នាំធូបកម្រិតក្បាច់គុណនឹងធ្លាក់ចុះ2ជាន់ថ្នាក់ខ្លីម្លេះចឹងបើចឹងទេខ្ញុំមិនយកវិញល្អជាងអាទី4ឯងកុំគិតតែពីចង់បានផលស្រាប់ពេកដើរឲ្យមានលំនឹងទៅជាផ្លូវត្រឹមត្រូវដឹងហើយបងស្រីទី3តាមខ្ញុំចូលមកឥឡូវនេះពួកយើងផ្ដោតលើថ្នាំសិនបងស្រីទី3ខ្ញុំមិនបាច់រៀនទេដឹងរបស់មូលដ្ឋានទាំងនេះខ្ញុំរៀនចេះអស់ហើយខ្ញុំមានការត្រូវទៅមុនហើយណាមួយថ្ងៃគិតតែពីដើរលេងអត់ប្រយោជន៍សោះហេចុះមិនបាច់ខ្វល់ពីវាទេអាពើឯងរៀននៅទីនេះទៅចាំបងស្រីត្រឡប់មកវិញខ្ញុំនឹងបង្រៀនឯងពីការបំផ្លាញថ្នាំអស្ថាបុរាណនៅលើโลกនេះមានច្រើនរាប់មិនអស់គ្មានអីក្រៅពីការផ្សំថ្នាំដែលសំខាន់បំផុតគឺការគ្រប់គ្រងភ្លើងនិងចិត្តគំនិតជោគជ័យហើយអាពើក្នុងរយៈពេល3ខែកន្លងមកនេះហាត់សម្រថ្ងៃឥតដាច់របៀបគ្រប់គ្រងធម្មពលវិញ្ញាណឲ្យបានល្អិតល្អន់ឥឡូវនេះអាចបញ្ជាបានតាមចិត្តចង់ហើយកម្រិតក្បាច់គុណក៏ឡើងដល់កម្រិត11ដែរហើយដំណាក់គម្ពីររបស់និកាយគ្មានសៀវភៅដែលតាក់ទងនឹងការបង្កើនល្បឿនស្រូបធាតុវិញ្ញាណឡើយ
មើលទៅមានតែទៅលំអសម្ងាត់មើលម្ដងហើយទោះបីជាមានគ្រោះថ្នាក់ប៉ុន្តែវាក៏ជាឱកាសសម្យ៉ាងដែរថ្នាំដែលបងស្រីផ្ដល់ឲ្យនេះអាចជួយបង្កើនល្បឿនបានហើយនឹងថ្នាំនេះទៀតអាចជួយបង្កើនកម្រិតក្បាច់គុណបានមួយរយៈពេលខ្លីប្រហែលជាអាចប្រើការបានទាំងអស់ផ្កាអាយុ100ឆ្នាំនៅសល់ថ្មវិញ្ញាណមិនតិចទេផ្ញើខ្លះទៅផ្ទះចុះមានថ្មវិញ្ញាណទាំងនេះហើយជឿថាកងជើងរបស់លោកប៉ាច្បាស់ជាអាចជាសេះស្វាយឡើងវិញមិនខានរៀមច្បងមានការអីចង់បង្កប់មែនទេមិនដឹងថារៀមច្បងមានផ្ទះនៅណាដែរភូមិស្រុកផ្ទះត្រកូលភូមិផ្ទះត្រកូលអាហេផ្ទះត្រកូលនៅភូមិមានបញ្ហាអីមែនទេភូមិគ្មានទៀតទេភូមិទាំងមូលត្រូវបានរលីបាត់អស់ហើយឯងនិយាយថាអីរៀមច្បងកុំអាររំភើបពេកនិយាយមកមានរឿងអីកើតឡើងឮថាកាលពីកន្លះខែមុនមានស្រីម្នាក់ជិះសត្វបិសាចយក្សមួយក្បាលព្រោះភ្លើងរន្ទះពី3មាត់ភូមិទាំងមូលត្រូវភ្លើងឆេះបំផ្លាញភ្លាមនៅមានភូមិពី3ទៀតក៏ជួបគ្រោះមហន្តរាយដូចគ្នាដែរដឹងអត់ថាស្រីម្នាក់នោះជានរណាភិនភាកយ៉ាងម៉េចខ្លះមិនដឹងទេខ្ញុំគ្រាន់តែគេនិយាយគ្នាប៉ុណ្ណោះលោកប៉ាលោកប៉ាលោកប៉ាអងទីនេះមានរឿងអីកើតឡើងចឹងលោកប៉ាខ្ញុំនៅណាអាឡអត់លីនឯងត្រឡប់មកវិញហើយហ៎លោកប៉ាឯងគ្មានទៀតទេមិនអាចទៅរួចទេទៅខ្ញុំនាំឯងទៅជួបលោកប៉ាឯងលោកប៉ាអងវាកើតរឿងអីឡើងឲ្យប្រកបទៅថ្ងៃនោះមានស្រីឈ្មោះអាវក្រហមជិះសត្វបិសាចរន្ទះកាត់តាមទីនេះរន្ទះបាញ់ចុះមកភ្លើងឆេះពេញមេឃលេបត្របាក់ភូមិទាំងមូលភ្លាមតែហ្មងភ្លើងនោះឆេះរហូតតតែរលីអស់គ្រប់យ៉ាងមនុស្សភាគច្រើនក្នុងភូមិរត់មិនរួចទេអ្នកដែលនៅរស់សុទ្ធតែជាអ្នកចេញទៅខាងក្រៅមិននៅផ្ទះថ្ងៃនោះលោកប៉ាអញខំជើងមិនសូវល្អក៏រត់ចេញមកមិនទាន់ដែរអមមិញនេះលោកនិយាយថាមានស្រីឈ្មោះអាវក្រហមសត្វបិសាចរន្ទះហ៎អ្នករស់រៀនមានជីវិតឃើញមនុស្សម្នាក់នោះស្លៀកពាក់អាវក្រហមគឺវាច្បាស់ជាវាដាច់ខាតលើលោកនេះមិននឹងមានរឿងចៃដន្យបែបនេះទៅកើតខ្ញុំនឹងឯងមិននៅរួមមេឃជាមួយគ្នាដាច់ខាតនរណាចង់រត់ទៅហេមនុស្សខាងមុខឈប់ភ្លាមកុំសង្ឃឹមថានឹងរត់រួចឲ្យសោះឯងបើនៅត្រឹមកម្រិត6ខ្ញុំណែនាំឯងកុំចង់មកចេះដឹងរឿងមិនមែនជារបស់ខ្លួនហ៎និយាយមកឯងមកធ្វើអីនៅទីនេះឯងមិនមែននៅកម្រិត6ទេឆ្លើយមកខុសហើយឯងមិនអាចសម្លាប់ខ្ញុំទេបើមិនចឹងទេឯងក៏រត់មិនរួចដែរចឹងមែនហ៎ចង់ងាប់មែនទេចុះហើយវិញឯងធ្វើអីវាហើយតាហេពួកឯងគឺវាបំបែកបន្ទះត្បូងហៅមកមែនទេបើចឹងហើយយ៉ាងម៉េចបើចឹងមែនទៅងាប់ជាមួយគ្នាទៅនិយាយមកនរណាបញ្ជាពួកឯងមកចង់រត់ទៅហេនៅមិនទាន់ព្រមនិយាយទៀតមែនទេម្នាក់នេះដៃដាច់ចិត្តដាច់ណាស់គេម្នាក់នេះដៃដាច់ចិត្តដាច់ណាស់ត្រូវតែរកវិធីដកខ្លួនចេញឲ្យលឿនរៀមច្បងពួកយើងមានការយល់ច្រឡំអីមែនទេឯងជាមនុស្សរបស់និកាយមែនទេមិនខុសទេជានិកាយចុះពួកឯងមកលាក់ខ្លួននៅទីនេះធ្វើអីពួកយើងប្រញាប់និយាយមកខ្ញុំនិយាយពួកយើងគ្រាន់តែទទួលបញ្ជាឲ្យមកតាមដាននៅទីនេះប៉ុណ្ណោះពិតជាមិនបានធ្វើអីសោះឡើយណាចុះពួកឯងមកតាមដានស្អីនៅទីនេះតាមដានហ៎ខ្ញុំក៏មិនដឹងដែរចាំបន្តិចនេះជារបស់ស្អីហ្នឹងខ្ញុំមិនដឹងទេព្រឹទ្ធាចារ្យគ្រាន់តែឲ្យពួកយើងតាមមើលចលនាវិញ្ញាសាបើកាលណាវិញ្ញាសាមានការញ័រខ្លាំងគឺឲ្យរីកាប្រាប់គាត់ភ្លាម
វិញ្ញាសាញ៉ហេត្រូវហើយឲ្យតែវិញ្ញាសាញ៉ខ្លាំងហួសការគ្រប់គ្រងគឺឲ្យប្រាប់គាត់ក្រៅពីនេះខ្ញុំមិនដឹងអីទៀតទេ ម្នាក់មានមួយលាក់ខ្លួននៅទីនេះ ក៏មិនដឹងថាវាស់វែងពីស្អីដែរមើលទៅនេះមិនមែនគ្រាន់តែដើម្បីសប្បាយឡើយ គឺមានគោលបំណងផ្សេងមិនខានមិនថាក្នុងគោលបំណងណាក៏ដោយ មីស្រីឈួតពួកឯងជាឃាតករសម្លាប់មនុស្សខ្ញុំច្បាស់ជាឲ្យពួកឯងសងបំណុលឈាមនេះមិនខានអូយទៅណាបាត់ទៅណាហើយចេះទៅណាបាត់ទៅណាហើយទៅអូខ្ញុំប្រាប់ឯងចុះកុំដើរចុះដើរឡើងពេញទឹកពេញដីពេកបានទេធ្វើឲ្យខ្ញុំវិលមុខអស់ហើយបងស្រីទី3អាទី8ខ្លួនអស់10ថ្ងៃហើយធ្វើឲ្យខ្ញុំបារម្ភស្ទើរឈួតហើយថ្ងៃនេះពួកយើងទៅភ្នំមើលម្ដងមើលភ្នំមហេសបងស្រីចង់មានន័យថាអាទី5មិនមានគ្រោះថ្នាក់ទេមែនទេបន្ទះជីវិតរបស់អាពើនៅដើរតើពួកយើងទៅឥឡូវនេះហ្មងបាទបងស្រីទី3បងទី4មិនក៏ពួកលោកមកនៅទីនេះចឹងអាពើឯងមិនអីទេមែនទេប៉ុន្មានថ្ងៃនេះឯងទៅណាទីណាខ្លះចឹងប៉ុន្មានថ្ងៃនេះរកឯងមិនឃើញសោះពួកយើងបារម្ភខ្លាំងណាស់ពួកលោកកំពុងរងចាំខ្ញុំមហេសប្រាកដណាស់ខ្ញុំនិងបងស្រីទី3ចិត្តទៅភ្នំរកឯងហើយតើភ្នំមហេសត្រូវហើយភ្នំតែងតែប្រើអំណាចជាសង្កត់មិនសមហេតុផលពីមុនមានសិស្សភ្នំដទៃទៀតបាត់ខ្លួនច្បាស់ជាតាក់ទងនឹងពួកវាដែរពួកគេក៏មានភស្តុតាងដែរនឹកស្មានមិនដល់ថាភ្នំតែងតែធ្វើការងារបែបនេះសោះថែមទាំងប្រើល្បិចដាក់សិស្សរួមនិកាយទៀតគម្រោងការរបស់ពួកវាខ្លាចក្រែងតែមិនតូចទេមិនក៏និយាយបែបនេះចឹងគ្មានអីទេគ្រាន់តែការចេញទៅក្រៅលើកនេះចៃដន្យអត់ទាន់ពួកវាធ្វើរឿងថប់ទាបចុះប្អូន5អត់អីទេអត់អីទេអត់អីគឺល្អហើយត្រូវហើយនៅ5ថ្ងៃទៀតលំហសម្ងាត់នឹងបើកហើយលោកគ្រូកំពុងរកពួកយើងដែរពួកយើងទៅជាមួយគ្នាទៅអង្គុយទាំងអស់គ្នាទៅត្រឡប់មកវិញគឺល្អហើយសល់5ថ្ងៃទៀតនឹងបើកភ្នំនីមួយមាន3កៅអីចុះពួកឯងទាំង3គិតមិនដែរលោកគ្រូកូនសិស្សត្រូវផ្សំថ្នាំសុំមិនទៅទេចុះពួកឯងវិញខ្ញុំទើបតែកម្រិត10សោះបងស្រីបីដល់កម្រិត12ហើយគាត់នៅមិនទៅផងចឹងខ្ញុំក៏មិនទៅដែរចុះឯងវិញឱកាសគម្រមានកូនសិស្សចង់ទៅអាពើឯងទើបតែកម្រិត6ចង់ទៅក៏ទៅមិនរួចដែរភ្នែកខ្វាក់មែនលោកគ្រូទោះបីលោកមានថ្នាំច្រើនក៏មិនគួរធ្វើបាបគ្នាបែបនេះដែរកុំខាតថ្នាំកម្រិតមធ្យមឯងមើលសិស្សប្អូនឯងឡើងសុំទោសផងខ្ញុំមិនបានចង់លាក់បាំងពួកបងទេអាពើឯងដល់កម្រិត11ហើយផងមើលឯងថ្ងៃធម្មតាមិនខំហាត់ឥឡូវដឹងខ្លួនខ្មាស់គេនៅបងស្រីទី3បងគុំសើចដាក់ខ្ញុំអីខ្ញុំមើលទៅមិនយូរទេបងក៏ត្រូវអាពើវ៉ាដាច់ដែរបានហើយអា4ថ្ងៃក្រោយឯងនៅភ្នំហាត់ឲ្យត្រឹមត្រូវកុំដើរលេងរត់រីទៀតលោកគ្រូកុំអីនេះជាថ្នាំគ្រាប់គុតរបស់គ្រូលេបពេលចិត្តដាច់ខ្យល់មួយដង្ហើមដឹងរស់ឡើងវិញភ្លាមសូមលោកគ្រូរងចាំអរគុណលោកគ្រូមានគ្រោះថ្នាក់ច្រើនណាស់គ្រូដឹងឯងមានហេតុផលត្រូវទៅតែត្រូវចាំត្រូវតែប្រយ័ត្នប្រយែងជីវិតជាធំកូនសិស្សចងចាំហើយធម្មពលខ្លាំងមែនរៀមច្បងឆ្នាំនេះផ្លែទុំមាន5គ្រាប់មែនទេគួរតែមាន5គ្រាប់ចឹងខ្ញុំយកទាំងអស់យកច្រើនធ្វើអីលេបលើកដំបូងទៅមានប្រសិទ្ធភាពតើខ្ញុំដឹងថាលេបបានតែម្ដងតែអសរខ្ញុំយកទៅវីសัตว์តើមិនត្រូវទុកឲ្យពួកមនុស្សថោកទាបទាំងនេះចិត្តបើកហើយលំហសម្ងាត់បើកហើយចូលទីនេះជាកន្លែងណាទើបតែចូលមកក៏វាគ្នាបាត់ខាងនោះច្បាស់ជាមិនមែនកន្លែងកាយឆ្នាំទេព្រោះជាព្រៃអាសន្នរោគគ្មានអ្នកណាចូលចុះឡើយកិច្ចពីទីនេះសិនទៅរកកាយឆ្នាំបាទ
សត្វបិសាចទីនេះពិតជាខ្លាំងមែនស្នូបិសាចនេះជាវត្ថុធាតុផ្សំថ្នាំយ៉ាងល្អបំផ្លាញចោលគួរឲ្យស្ដាយគាស់វាចេញសិនចាំយកទៅជូនបងស្រីទី3មើលទៅមិនអន់ទេស្បែកក្រាស់ម្លេះមិនដឹងអាចយកទៅធ្វើជាអាក្រោះការពារបានអត់ទេស្នូបិសាចនេះជាវត្ថុធាតុផ្សំថ្នាំយ៉ាងល្អបំផ្លាញចោលគួរឲ្យស្ដាយគាស់វាចេញសិនចាំយកទៅជូនបងស្រីទី3ស្បែកបិសាចនេះរឹងពេកហើយបើគ្មានធម្មពលវិញ្ញាណជំនួយខ្លាចក្រែងតែអស់កម្លាំងតាំងពីយូរត្រូវទៅរកផ្កាហើយខ្ញុំគ្មានគំនុំជាមួយឯងទេមិនក៏ដេញសម្លាប់ខ្ញុំមួយផ្លូវចឹងតែចង់បានស្អីឲ្យប្រកបទៅនៅរត់ទៀតហេះឯងចង់បានស្អីឲ្យប្រកបទៅខ្ញុំប្រាប់ច្រើនដងហើយឲ្យប្រគល់របស់មកបែរជាមិនព្រមស្ដាប់គិតតែពីប្រកែកគឺរកលឿងងាប់ខ្លួនឯងទេបើខ្ញុំប្រគល់ឲ្យលោកព្រមលេងខ្ញុំអត់គុំនិយាយច្រើនខ្ញុំដោះលែងឯងហើយឯងនៅចង់រត់ទៀតហេះប្រគល់ឲ្យហើយលោកព្រមលេងទេកុំមកលោឡាប្រញាប់យកវាចេញមកដោះត្រាភ្លាមលោកត្រូវសន្យាសិនឲ្យហើយត្រូវលេងខ្ញុំស្អប់បំផុតអ្នកមកថ្លៃជាមួយខ្ញុំនៅមិនទាន់ប្រគល់ទៀតហេះមិនបានបោកខ្ញុំទេបើចឹងមែនខ្ញុំនឹងផ្ដល់ក្តីស្លាប់ដ៏ស្រួលឲ្យឯងលោកនិយាយមិនពិតសោះខ្ញុំនិយាយកាលណាថានឹងលេងឯងគឺឯងគិតរវើវីម្នាក់ឯងតាបើមិនមែនមកពីត្រូវការពឹងឯងដោះត្រាឯងងាប់តាំងពីយូរហើយពិតជាផ្លិតទីបដ៏ល្អអាចទាំងវីលុកនឹងការពារទីបំផុតវត្ថុទីបបានមកដល់ដៃហើយគឺម្នាក់នោះឯងទិញតាមប្លន់យកផ្លិតនេះមកមើលទៅពិតជាមិនធម្មតាមែនចេញមកអាល្អិតលបមើលយូរហើយណាមើលទៅជក់ចិត្តអត់ក៏គ្រាន់បើចូលចិត្តមើលចឹងនៅទីនេះតែហ្មងទៅមានការអីត្រូវធ្វើបែបនេះខ្ញុំគ្រាន់តែដើរកាត់ទីនេះប៉ុណ្ណោះដើរកាត់ទៅហេះបើចឹងមានតែបន្ទោសថាឯងសើចខ្លួនឯងហើយឯងអាចគ្រប់គ្រងធម្មពលវិញ្ញាណបានល្អដល់ថ្នាក់នេះផងហេះទៅព្រលឹងបិសាចបាទគុំខំប្រឹងអត់ប្រយោជន៍អីនាគធម្មពលវិញ្ញាណរបស់ឯងគ្មានផ្លូវរត់រួចពីព្រលឹងបិសាចខ្ញុំទេថ្ងៃនេះខ្ញុំនឹងឲ្យឯងស្គាល់ពីអានុភាពនៃផ្លិតទឹកនេះនេះជារបស់ស្អីហ្នឹងមិនក៏ការពារបានរឹងមាំម្លេះយ៉ាងម៉េចដែរអានុភាពផ្លិតទឹកមិនអន់ទេមែនទេមិនអាចបណ្ដោយបែបនេះទៀតទេមានតែមិនអន់មែនខ្ញុំសុំយកហើយព្រលឹងបិសាចនេះក៏មិនអន់ដែរនេះគឺផ្កានឹកស្មានមិនដល់ថាមានច្រើនបែបនេះសម្រាប់អ្នកហាត់ទូទៅគ្មានប្រយោជន៍ទេតែសម្រាប់អ្នកផ្សំថ្នាំវាជាវត្ថុធាតុផ្សំដ៏អស្ចារ្យបេះយកទៅជូនលោកគ្រូនិងបងស្រីទី3ខ្លះទៅត្រូវរក្សាស្វាឲ្យល្អបើមិនចឹងទេនឹងបាត់បង់ប្រសិទ្ធភាពថ្នាំអស់ជួយផងលោកគ្រូប្រញាប់ជួយខ្ញុំផងលោកគ្រូអរគុណរៀមច្បងហត់ចង់ងាប់ហើយ
មនុស្សទីនេះម្នាក់សុទ្ធតែមានល្បិចកិច្ចកការសម្លាប់ប្លន់យកទ្រព្យជារឿងធម្មតាមីស្រីម្នាក់នេះមកដល់ភ្លាមនាំហ្វូងឃ្មុំពលមកផ្លែតគួរតែនៅឲ្យឆ្ងាយទៅល្អរៀមច្បងកុំអាលទៅអីចាំខ្ញុំផងកុំមកតាមខ្ញុំរៀមច្បងចង់ទៅណាទីណាដឹងនាំខ្ញុំទៅផងមកខ្ញុំមិនស្គាល់ឯងទេមិញលោកជួយខ្ញុំនឹងគឺស្គាល់គ្នាហើយតើខ្ញុំឈ្មោះចុះរៀមច្បងឈ្មោះអីដែរពួកយើងស្និទ្ធស្នាលគ្នាហើយមិនអាចមិនដឹងឈ្មោះរៀមច្បងទេដឹងរៀមច្បងប្រញាប់ប្រាប់មកខ្ញុំគឺឯងចង់បានអីឲ្យប្រកាសទៅមិនបានចង់បានអីទេលោកមើលជ្រលងភ្នំធំបែបនេះគ្មានមនុស្សម្នាក់សោះខ្ញុំជាស្រីម្នាក់ឯងនៅក្នុងនេះភ័យខ្លាចបន្តិចហើយរៀមច្បងលោកប្រាប់ខ្ញុំថាដើរម្នាក់ឯងក្នុងជ្រលងភ្នំហើយខ្លាចហេះទោះជាយ៉ាងណាក៏ដោយឲ្យតែខ្ញុំនៅម្នាក់ឯងគឺខ្លាចហើយរៀមច្បងមិញខ្ញុំឃើញលោកកំពុងគាស់ផ្កាខ្ញុំជួយលោកគាស់ជាមួយគ្នាណាមិនបាច់ទេគាស់ល្មមគ្រប់គ្រាន់ហើយចុះបន្ទាប់ទៅពួកយើងទៅណាទៀតមិនមែនពួកយើងទេឯងដើរផ្លូវឯងទៅរៀមច្បងដើរយឺតបន្តិចមើលរៀមច្បងលោកកុំគិតចង់រត់គេចពីខ្ញុំអីមនុស្សច្រើនកម្លាំងច្រើនតើមិនដឹងថាខ្ញុំអាចជួយអីបានខ្លះទេឯងមិនតាមខ្ញុំនឹងគឺជួយធំហើយរៀមច្បងលោកកំពុងរកកន្លែងណាមែនទេខ្ញុំប្រាប់លោកចុះលោកហោះចុះហោះឡើងបែបនេះរកមិនឃើញទេលំហសម្ងាត់នេះធំណាស់បើគ្មានផែនទីទេហោះផ្ដេសផ្ដាស់ដូចរៀមច្បងច្បាស់ជាពឹងលើសំណាងហើយឯងមានផែនទីហ៎ចង់មើលអត់រៀមច្បងមិនជឿខ្ញុំមែនទេអ្វីដែលខ្ញុំនិយាយជាការពិតណានេះលោកប៉ាខ្ញុំឲ្យមកនិកាយយើងប្រមូលរាប់សិបឆ្នាំទើបគូបាននាងនិយាយមិនខុសទេលំហសម្ងាត់ពិតជាធំមែនផែនទីនិកាយគ្រាន់តែជាចំណែកតូចមួយមិនបានបញ្ជាក់ពីទីតាំងផ្កាទេការរកបែបនេះមិនខុសពីកំជុលក្នុងបាតសមុទ្រឡើយបើផែនទីនាងមានកត់ត្រាទុកនោះនឹងចំណេញកម្លាំងច្រើនពេលបើកលំហសម្ងាត់មានតែមួយខែប៉ុណ្ណោះបើខកខានលើកនេះត្រូវរងចាំ5ឆ្នាំទៀត5ឆ្នាំយូរពេកហើយនិយាយមកមានលក្ខខណ្ឌអីរៀមច្បងខ្ញុំមិនបានបោកលោកទេមែនទេរបស់លោកបូករបស់ខ្ញុំភូមិសាស្ត្រលំហសម្ងាត់គឺគ្រប់គ្រាន់ហើយខ្ញុំបានចម្លងទុកនៅលើនេះអស់ហើយរបស់នេះឲ្យលោកនិយាយពីលក្ខខណ្ឌឯងមកបើមិននិយាយខ្ញុំចាត់ទុកថាគ្មានហើយណាលក្ខខណ្ឌខ្ញុំគឺពួកយើងរួមគ្នាទៅដណ្ដើមផ្លែបានមកចែកគ្នាស្មើផ្លែជាដុំសាច់ដែលគ្រប់គ្នាត្រូវដណ្ដើមខ្ញុំដឹងតាហេតុនឹងទៅខ្ញុំបួលលោកទៅជាមួយនឹងណាចឹងឯងវិតម្លៃខ្ញុំខ្ពស់ពេកហើយឯងមើលឲ្យច្បាស់ចុះខ្ញុំទើបតែនៅកម្រិត11ទេអ្នកមានកម្រិតខ្ពស់ជាងខ្ញុំមានពេញទឹកពេញដីខ្លះនៅកម្រិតពេញបរិបូរណ៍ទៀតខ្ញុំក៏ដឹងដែរតែខ្ញុំទើបតែនៅកម្រិត11ដូចគ្នារោគអ្នកទៀបជាងគ្មានប្រយោជន៍ចំណែកអ្នកខ្ពស់ជាងគេមិនខ្វល់ពីខ្ញុំឡើយហើយខ្ញុំខ្លាចពួកគេសម្លាប់ប្លន់យកទ្រព្យខ្ញុំក៏ចេះសម្លាប់ប្លន់យកទ្រព្យដែររៀមច្បងកុំមកលេងសើចអីលោកដើរជាមួយពួកគេមិនល្អជាងហេះខ្ញុំដើរជាមួយពួកគេមិនចោះសម្រងទេអូទោះជាយ៉ាងណាក៏ដោយគឺខ្ញុំជ្រើសរើសលោកហើយលោកមិញនេះក៏ព្រមព្រៀងដែរខ្ញុំព្រមពីកាលណាអញទទួលយកបន្ទះឈើទឹកខ្ញុំនឹងគឺព្រមហើយមិនអាចក្រឡាសម្ដីទេណាប្រាប់មុនចុះខ្ញុំមិនធានាថានឹងបានឡើយឲ្យតែរៀមច្បងខំអស់ពីសមត្ថភាពទៅបានហើយបើដណ្ដើមមិនបានឬមួយក៏បានតែមួយគ្រាប់បើមិនបានខ្ញុំនឹងរកវិធីផ្សេងទៀតបើបានតែមួយគ្រាប់ចឹងត្រូវប្រគល់របស់ផ្សេងទៀតមកឲ្យខ្ញុំទាំងអស់សូមលោកអង្គវហើយខ្ញុំសុខចិត្តយករបស់ផ្សេងមកដូរយកស្អីមកដូរយ័ន្តរន្ទះក្រហមមាសមួយសន្លឹកយ័ន្តរន្ទះក្រហមមាសដែលប្រើធម្មពលទាញយករន្ទះទេពប្រហែស2សន្លឹកយ័ន្តរន្ទះក្រហមមាស2សន្លឹកដើមទុនធំម្លេះយ៉ាងច្រើនបានត្រឹម2សន្លឹកប៉ុណ្ណោះខ្ញុំមានសរុបតែ3សន្លឹកទេយកពងឲ្យតែឯងដណ្ដើមបានផ្លែយ័ន្តរន្ទះក្រហមមាស2សន្លឹកជារបស់ខ្ញុំបានហើយឯងសម្រួលដង្ហើមសិនទៅពេលយប់សត្វបិសាចចេញមកញឹកញាប់ពួកយើងត្រូវផ្លាស់ប្ដូរគ្នាការពារនៅត្រូវឲ្យខ្ញុំយាមដូរវេនទៀតហេះបើមិនចឹងទេគិតម៉េចអាចបានហើយរៀមច្បងពិតជានាងម្នាក់នេះខ្លាចក្រែងតែមានលាក់បាំងរឿងអីហើយរៀមច្បងកុំទៅអីរៀមច្បងកុំទៅលោកប៉ារៀមច្បងទៅណាទីណាបាត់ស្រមោលយូរហើយខ្ញុំមិនដែលឃើញសោះអើយរៀមច្បងឯងចេញទៅខាងក្រៅធ្វើបេសកកម្មបាត់ហើយគេទៅជិត1ឆ្នាំហើយបេសកម្មអីធ្វើរាប់ឆ្នាំចឹងរឿងនេះលោកប៉ាលោកមានរឿងអីលាក់បាំងខ្ញុំមែនទេគ្មានទេគ្មានពិតមែនប៉ាមិនដែលលាក់បាំងឯងឡើយ
មួយរយៈនេះឯងមានអារម្មណ៍ថាស្ថានភាពរាងកាយយ៉ាងម៉េចដែរធូរច្រើនហើយមិនមានអារម្មណ៍ថាពិបាកដកដង្ហើមអស់កម្លាំងដូចមុនទៀតទេបើចឹងល្អហើយបើចឹងឯងសម្រាប់នៅទីនេះឲ្យបានល្អទៅប៉ាមានកិច្ចការនិកាយត្រូវដោះស្រាយបន្តិចត្រូវទៅមុនហើយណាបាទរបួសរបស់ពិបាកណាស់ឥឡូវពឹងលើតែថ្នាំពើដើម្បីទប់ជីវិតប៉ុណ្ណោះយ៉ាងច្រើនរស់បានតែ6ខែទៀតទេរៀមច្បងមេឃភ្លឺហើយមិនក៏លោកមិនហៅខ្ញុំឲ្យងើបមកយាមដូវិញចឹងភ្លេចបាត់ដល់ពេលត្រូវទៅហើយបាទប្រយ័ត្នរៀមច្បងមានរឿងអីការលុបបង្កប់ខ្លួនអីក៏សាហាវម្លេះបើមិញនេះពួកយើងហោះកាត់ទីនេះគឺច្បាស់ជាអាល្អិតអញពិតជាមានការប្រុងប្រយ័ត្នខ្ពស់មែននរណាចេញមកភ្លាមហាស់ខ្វះតែបន្តិចទៀតសោះគួរឲ្យស្ដាយមែនទែនឯងជាមនុស្សរបស់និកាយមែនទេស្រីតូចភ្នែកមុតស្រួយតើបើមិនចឹងទេឲ្យបងស្រីធ្វើជាប្រលឹងបិសាចតាមបងទៅនិកាយល្អអត់នរណាចង់ទៅនិកាយថោកទាបជាមួយឯងមិនមែនមនុស្សមិនមែនខ្មោចស្រីតូចឯងនិយាយស្ដីបែបនេះធ្វើឲ្យបងមិនសប្បាយចិត្តទេណាឲ្យតែបងមិនសប្បាយចិត្តគឺទៅចុះជួយចាប់ពួកវាទាំងពីរនាក់មកឲ្យខ្ញុំការវាប្រហារពន្លឺមាសគ្មានប្រសិទ្ធភាពលើប្រលឹងបិសាចទាំងនេះទេសាករបស់នេះម្ដងមើលគុំខំប្រឹងអត់ប្រយោជន៍អីរបស់ទើបខ្ញុំមិនខ្លាចពន្លឺមាសរបស់ឯងឡើយក៏មិនខ្លាចការវាប្រហារដ៏ទន់ខ្សោយរបស់ពួកឯងដែររៀមច្បងធ្វើមិនទៅបើចឹងមែនមានតែដោះស្រាយឯងមុនគេហើយឯងមិនអាចទៅរួចវាជាក្បាច់កូនខ្ញុំកំចាត់ឯងដាច់ពេលឯងបង្ហាញខ្លួនភ្លាមគឺត្រូវបានខ្ញុំដឹងខ្លួនបាត់ទៅហើយឥឡូវសាករបស់នេះម្ដងមើលខ្ញុំចង់ដឹងថាលោកឯងអាចលាក់ខ្លួនបានដល់កាលណាធ្វើមិនទៅជារបស់នេះសោះតាមពិតទៅវាខ្លាចក្របបែកសោះចឹងខ្ញុំជូនឯងមួយគូហ្មងពិតជាអ្នកមានទ្រព្យសម្បត្តិមែនទែនចុះប្រលឹងបិសាចខ្ញុំរងរបួសធ្ងន់ចំពេលនេះហើយទីបំផុតដោះស្រាយវាបានបាត់គប់ក្របបែករហូតដល់ចុកដៃអស់ហើយរបស់នេះរៀមច្បងលោកទុកទៅលោកមើលផ្សែងខ្មៅនៅលើនោះចុះខ្ញុំខ្លាចត្រូវមិនអាគំងឹតណាស់បើចឹងមែនខ្ញុំមិនគួរសំទេណាមិនបាច់គួរសំទេពួកយើងបន្តដំណើរទៅមុខទៀតទៅបាទទីនេះចំងាយពីទីសក្ការៈមិនដល់5លីទេផ្លែត្រូវការ10ថ្ងៃទៀតទើបទុំឯងរងចាំនៅក្បែរទីនេះទៅចុះរៀមច្បងមិនទៅជាមួយខ្ញុំទេហ៎ខ្ញុំមានការបន្តិចដោះស្រាយរួចនឹងមកជួបជុំជាមួយអញវិញប៉ុន្តែកុំភ័យអីផ្លែនៅ10ថ្ងៃទៀតទើបទុំក្នុងពេលខ្ញុំសន្យាជាមួយអញហើយគឺច្បាស់ជានឹងត្រឡប់មកវិញមុនពេលវាលីមិនខានបើចឹងរៀមច្បងប្រុងប្រយ័ត្នផងអញក៏ត្រូវប្រយ័ត្នខ្លួនដែរទីនេះអាចមានមនុស្សលបបង្កប់ខ្លួនដឹងហើយខ្ញុំនឹងប្រយ័ត្នខ្លួនរៀមច្បងប្រញាប់ត្រឡប់មកវិញណានេះជាព្រៃអាសន្នរកហេទីនេះគ្មានមនុស្សទេសាក់លបងចូលទៅតាមទីនេះមើលជៀសវាងបង្កការរំខានមិនចាំបាច់ជឿថាមនុស្សទាំងនេះសុទ្ធតែមកដើម្បីបេះផ្កាយឆ្នាំហើយពួកគេសុទ្ធតែបាត់បង់ជីវិតដោយសារខ្យល់ពុលមានភាពណែនណាប់ខ្លាំងបែបនេះមិនក៏ខ្ញុំមិនមានអារម្មណ៍អីសោះចឹងសូម្បីតែខ្យល់ពុលក៏អាចស្រូបយកបានដែរថែមទាំងអាចធ្វើឲ្យខ្ញុំមិនរងផលប៉ះពាល់ពីខ្យល់ពុលទៀតផងទីបំផុតឡើងដល់កម្រិត2ហើយខ្យល់ពុលទាំងនេះសម្រាប់អ្នកដទៃគឺដល់ជីវិតតែសម្រាប់ខ្ញុំវិញវាជាជំនួយដ៏ល្អបំផុតទៅវិញបើចឹងមែនក៏មិនបាច់បារម្ភប្រុងប្រយ័ត្នការពីខ្យល់ពុលទាំងនេះទៀតឡើយស៊ីទៅ
នោះគឺផ្កាយឆ្នាំហើយនឹកស្មានមិនដល់ថាមានដល់ទៅ3តុងសោះ មានរឿងអីកើតឡើងចឹង ទីនោះមានរឿងអីកើតឡើងច្បាស់ជាមានមនុស្សចូលទៅចំកណ្ដាលព្រៃអាសន្នរោគដើម្បីបេះផ្កាហើយធ្វើឲ្យផ្អើលដល់សត្វបិសាចការពារហើយខ្យល់ពុលខ្លាំងបែបនេះគេចូលទៅតាមរបៀបណាមិនបាច់ខ្វល់ថាគេចូលទៅតាមរបៀបណាទេពួកយើងចាំយាមនៅទីនេះឲ្យតែគេចេញមកត្រូវតែបង្ខំឲ្យប្រកបការមកភ្លាមត្រូវហើយគឺពួកយើងមកចាំនៅទីនេះមុនតើមិនស្រួលទេនេះច្បាស់ជាសត្វបិសាចការពារផ្កាហើយបាទសមត្ថភាពប្រមូលផ្តុំខ្លាំងពេកហើយខ្លាំងមែនមិនបាច់ប្រយុទ្ធជាមួយវីទេប្រញាប់ទៅបេះផ្កាភ្លាមខ្លាំងមែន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 ត្រូវធ្វើម៉េចទៅអាល្អិតនេះតាមដេញខ្ញុំស្អិតហ្មងទោះបីលំហបន្ទះត្បូងអាចលាក់ខ្លួនបានតែបានត្រឹមមួយផ្លេតមិនអាចរត់រួចឡើយក្នុងពេលផ្កាយឆ្នាំនេះជារបស់សំខាន់បើលេបវាផ្ទាល់តែហ្មងច្បាស់ជាមានប្រសិទ្ធភាពដែរមែនទេប្រហែលជាអាចជួយបង្កើនល្បឿនស្រូបធាតុវិញ្ញាណបានពិតមែនបើនៅតែបន្តបែបនេះគង់តែត្រូវវាដេញទាន់មិនខានមិនខ្វល់ទេយ៉ាងច្រើនត្រឡប់ទៅបេះទីតុងនោះវិញបានហើយមនុស្សល្បិចក៏ឯងមិនគោរពច្បាប់ក្បាច់គុណសោះផ្កាជារបស់ខ្ញុំឯងប្រញាប់ជាវាចេញមកភ្លាមឯងជាសត្វបិសាចដែលមានមុខមាត់គួរឲ្យខ្លាចនោះមែនទេឯងនឹងហើយគួរឲ្យខ្លាចមិញនេះមុខមាត់គួរឲ្យខ្លាចពិតមែនតើឯងនៅហ៊ាននិយាយទៀតហ៎បានហើយខ្ញុំមិននិយាយទៀតទេមិននិយាយទៀតទេក៏ត្រូវខ្ជាប់ការចេញមកដែរខ្ញុំលេបចូលពូបាត់ហើយឲ្យខ្ជាប់មកវិញតាមណាខ្ជាប់មិនចេញចឹងខ្ញុំស៊ីឯងចូលពូដូចគ្នាកុំអីមានអីនិយាយគ្នាស្រួលបួលមកមានអីត្រូវនិយាយមិនមែននៅសល់ពីតុងទៀតទេអីបន្ធូរកំហឹងបន្តិចទៅពួកយើងម្នាក់មួយតុងយ៉ាងម៉េចដែរឯងនៅចង់បានមួយតុងទៀតផងហ៎បើឯងមិនព្រមទេចឹងខ្ញុំយកទាំងអស់ហ្មងក្នុងចិត្តឯងក៏ដឹងច្បាស់ដែរបើខ្ញុំបដូរផ្ដាច់ចង់យកឯងក៏មិនប្រកាសថាទុកខ្ញុំចប់ឡើយឯងធ្វើបាបគេពេកហើយឯងធ្វើបាបគេពេកហើយរូបរាងពិតរបស់សត្វបិសាចមើលទៅសាហាវណាស់តែប្រលឹងវិញបែរជាមានចិត្តគំនិតដូចក្មេងចឹងឬមួយក៏មិញនេះសត្វបិសាចនោះមិនមែនជារូបរាងពិតរបស់ឯងទេគឺឯងចេះដឹងរឿងគេមកតើឯងមិនក៏ឯងដឹងរឿងហ្នឹងមិនសំខាន់ទេអ្វីដែលសំខាន់គឺរាងកាយឯងនៅមិនទាន់អាចគ្រប់គ្រងរូបរាងពិតរបស់សត្វបិសាចបានល្អឡើយសមត្ថភាពមិនអាចបញ្ចេញបានពេញលេញទេហើយឯងក៏មិនអាចបន្តប្រយុទ្ធជាមួយខ្ញុំក្នុងរយៈពេលយូរបានដែរឯងដូច្នេះហើយឯងនៅចង់បន្តទៀតអត់ឬមួយក៏ពួកយើងម្នាក់មួយតងឬមួយក៏ជារបស់ខ្ញុំទាំងអស់អាមនុស្សមហាកំណែកកុំយំអីទោះបីជាឯងស៊ីផ្កាទាំង3តងចូលទៅទាំងអស់សម្រាប់ប្រសិទ្ធភាពពង្រឹងព្រលឹងឯងក៏មានកម្រិតដែរចុះបន្ទាប់ពីនោះគិតមិនហេតុនឹងទើបខ្ញុំសន្សំសំចៃស៊ីនឹងណានឹកស្មានមិនដល់ថាត្រូវឯងលេបផ្ទាល់អស់មួយតងហើយនៅចង់បាន2តងដែរសល់ទៀតស៊ីមុនស៊ីក្រោយគង់តែស៊ីដែរសន្សំសំចៃក៏គ្មានប្រយោជន៍ដែរមិនបានជួយឲ្យព្រលឹងឯងរឹងមាំជាងមុនឡើយបើចឹងខ្ញុំត្រូវធ្វើម៉េចទៅឯងមិនដែលគិតចង់ចេញទៅក្រៅទេអីគិតតែពីនៅកន្លែងខ្យល់ពុលនេះរហូតសម្រាប់ជំនួយដល់ឯងក៏មិនធំដុំដែរមែនទេមិនដែលគិតទេនៅខាងក្រៅមនុស្សអាក្រក់ច្រើនណាស់ដូចជាឯងចឹងមនុស្សមហាកំណាចដូចខ្ញុំមែនទេប្រកាសណាស់ទោះបីខ្ញុំមិនចាំថាខ្លួនឯងមកដល់ទីនេះតាមរបៀបណាមិនក៏បាត់បង់កម្រិតក្បាច់គុណអស់តែចាំមិនច្បាស់ថាគឺបង្កឡើងដោយសារពួកមនុស្សល្បិចកដូចពួកឯងនឹងហើយអ្វីដែលឯងនិយាយមិនតាក់ទងនឹងខ្ញុំទេខ្ញុំគ្រាន់តែពេញចិត្តផ្កាពី3តងនោះប៉ុណ្ណោះផ្កានេះសម្រាប់ឯងគ្មានប្រយោជន៍ច្រើនឡើយបើឯងព្រមមកខ្ញុំមានវិធីធ្វើឲ្យប្រលឹងឯងរឹងមាំឡើងវិញនិយាយពិតមែនណាហេខ្ញុំមិនជឿទេពួកមនុស្សដូចឯងចូលចិត្តនិយាយសម្ដីផ្អែមល្ហែមណាស់សាររបស់នេះម្ដងមើលថ្នាំពង្រឹងប្រលឹងកម្រិតទាបមានប្រសិទ្ធភាពជាងអត់មានតើមួយគ្រាប់ច្បាស់ជាមានប្រសិទ្ធភាពតិចតួចហើយតែបើមានច្រើនគ្រាប់វិញហើយបើមានកម្រិតខ្ពស់ជាងនេះទៀតនោះខ្លួនឯងនៅមានទៀតហ៎នៅមានរបស់ល្អជាងនេះទៀតបច្ចុប្បន្នជាប់ខ្លួនមានតែមួយ10នេះទេថ្ងៃក្រោយខ្ញុំអាចផ្សំបានច្រើនជាងនេះទៀតកម្រិតគុណភាពល្អជាងនេះទៀតសម្ដីនេះជាការពិតមែនណាហ៎កុំមកបោកខ្ញុំណាជាការពិតបែបនេះវាប្រសើរជាងឯងមកចាំយាមផ្កាពីរតងនេះឆ្ងាយណាស់យ៉ាងម៉េចដែរ
ចង់តាមខ្ញុំចេញទៅក្រៅអត់អាចលើស្អីឲ្យខ្ញុំជឿលោកឯងពួកយើងអាចបង្កើតកិច្ចសន្យាសត្វចិញ្ចឹមទៀតបានកិច្ចសន្យាសត្វចិញ្ចឹមទៀតប្រហែលឯងចង់ឲ្យខ្ញុំចាត់ទុកឯងជាម្ចាស់ហើយស្ដាប់បង្គាប់ឯងមែនទេកុំយកសពអីមិនមែនជាកិច្ចសន្យាទៅហ្វាយនីនឹងអ្នកបម្រើទេគឺជារបបរួមរស់ជាមួយគ្នាពួកយើងប្រយុទ្ធជាមួយគ្នារីកចម្រើនជាមួយគ្នាផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកកិច្ចសន្យានេះមិនចង់ភ្ជាប់សេរីភាពឯងឡើយពួកយើងគ្រាន់តែជាដៃគូសហការគ្នាប៉ុណ្ណោះបើថ្ងៃក្រោយឯងចង់ចាក់ចេញកិច្ចសន្យានឹងរលាយដោយខ្លួនឯងមិនបង្ខំឃុំឃាំងឡើយពិតជាដូចអ្វីដែលលោកឯងនិយាយមែនហ៎ហើយអាចរំលាយកិច្ចសន្យាបានគ្រប់ពេលទៀតផងជាការពិតកុំបារម្ភអីនៅលើកិច្ចសន្យាអាចបន្សល់ទុកការចងភ្ជាប់បណ្ដោះអាសន្នបានឯងអាចគិតមើលសន្សំចុះមិនបាច់ប្រញាប់ឆ្លើយតបខ្ញុំភ្លាមទេមិនក៏លោកដើរចេញបាត់ចឹងចង់ទៅណាទីណាដឹងទៅបេះផ្កាហ៎មិនមែនឲ្យខ្ញុំគិតពិចារណាឲ្យផ្ដោតចម្លើយទេអីអាមនុស្សកំខូចខ្ញុំនិយាយថាឲ្យឯងគិតពិចារណាមែនតែខ្ញុំក៏បាននិយាយដែរផ្កានេះយ៉ាងហោចណាស់ក៏ខ្ញុំត្រូវយកមួយតងទៀតដែរមិនថាមុខចម្លើយឯងជាអ្វីក៏ដោយមួយតងនេះគឺខ្ញុំត្រូវតែយកដាច់ខាតគិតច្បាស់ហើយនៅអូខេខ្ញុំជឿលោកម្ដងចុះល្អណាស់បើចឹងចាប់ផ្ដើមទៅធាតុវិញ្ញាណបង្កើតឡើងរួចរាល់ហើយឯងទៅបេះមួយតងដែលសល់នោះទៅពួកយើងត្រៀមខ្លួនចេញទៅក្រៅអូខេឯងកើតអីហ្នឹងកុំមកធ្វើឲ្យខ្ញុំភ័យណាធាតុវិញ្ញាណពួកយើងទៅតែបង្កើតឡើងរួចរាល់តើមិនអីទេគឺផ្កាមានប្រសិទ្ធភាពទៀតហើយអាល្អិតនេះខ្លាំងដល់ថ្នាក់នេះផងហ៎ទោះបីជាឡើងពីកម្រិតជាប់គ្នាគេឈានដល់កម្រិតពេញបរិបូរណ៍បាត់ហើយប្រាកដណាស់មានមនុស្សទម្លីកម្រិតហើយមិនមែនជាអ្នកដែលដណ្ដើមផ្កានោះទេដឹងជីគេហើយយ៉ាងម៉េចពួកយើងមានមនុស្សច្រើនបែបនេះគេត្រូវតែប្រកួតរបស់ចេញមកភ្លាមនិយាយទៅមែនកម្រិតពេញបរិបូរណ៍នៅទាំងលាក់បាំងកម្រិតក្បាច់គុណទៀតកម្រិតក្បាច់គុណគេឡើងលឿនបែបនេះបើចឹងខ្ញុំចាត់ទុកថាចំណេញធំហើយគិតអីហ្នឹងដល់ពេលត្រូវទៅហើយពួកយើងឥឡូវនេះចង់ទៅណាទីណាដែរទៅជ្រលងភ្នំបេះផ្លែសិនចាំទៅប្លន់យករបស់ផ្លែហ៎របស់នឹងយកទៅធ្វើអីថ្នាំពង្រឹងព្រលឹងរបស់ឯងផ្លែអាចយកទៅផ្សំជាកម្រិតមធ្យមបានកម្រិតមធ្យមហ៎បើចឹងត្រូវបេះឲ្យបានច្រើនបន្តិចអូខេត្រូវហើយមិញលោកនិយាយថាទៅប្លន់របស់មែនទេអូយលុយមេរឿងនឹងខ្ញុំជំនាញបំផុតហើយណែណានឹកស្មានមិនដល់ថាឯងចូលចិត្តរឿងបែបនេះសោះចុះឯងឈ្មោះអីដែរខ្ញុំឈ្មោះនេះជាសំណួរល្អម្យ៉ាងខ្ញុំដឹងខ្លួនឡើងគឺនៅកន្លែងចង្រៃនេះបាត់ហើយមិនដឹងថាមកដល់ទីនេះតាមរបៀបណាហើយក៏ភ្លេចថាខ្លួនឯងជានរណាដែរបើចឹងមែនហើយឯងថាអាបៃតងតូចចុះឯងនឹងហើយអាបៃតងតូចគ្មានអ្នកណាដាក់ឈ្មោះតាមចិត្តចង់បែបនេះទេធ្វើបែបនេះខុសប្លែកពីអាចឆ្កែអាឆ្មាតាមផ្លូវត្រង់ណាចុះឯងចង់ឈ្មោះអីបើចឹងហៅខ្ញុំថាទេពធីតាតូចចុះខ្ញុំគិតថាសម្រុំខ្លាំងណាស់ឲ្យតែមិនបង្ហាញរូបរាងពិតទៅបានហើយឯងខ្ញុំមិនខ្វល់ទេថ្ងៃក្រោយលោកត្រូវជួយខ្ញុំរកមើលរូបរាងពិតដែលស្អាតមួយអូខេដឹងហើយចុះលោកវិញលោកឈ្មោះអីដែរហេបើចឹងថ្ងៃក្រោយខ្ញុំហៅលោកថាអាលីនតូចចុះអាលីនតូចហេឯងដាក់ឈ្មោះបែបនេះមិនតាមចិត្តចង់ទេអីចឹងហៅថាអាចារ្យតូចចុះឯងមិនបានទេមើលទៅហៅអាលីនតូចហាក់ដូចជាស្រួលហើយជាងសម្រាប់ចឹងចុះថ្ងៃក្រោយខ្ញុំហៅលោកថាអាលីនតូចហើយឯងចូលទៅក្នុងថងទុកអីវ៉ាន់សិនទៅធ្វើមកចឹងក្រៅក្រែងលោកឯងត្រូវគេតាមសម្លឹងមើលចាប់ឯងទៅធ្វើជាសត្វជំនិះឬមួយក៏យកថ្នាំពើឯងខ្លាចអត់ពួកមនុស្សដូចពួកលោកម្យ៉ាងទៀតឯងគិតមើលឯងនៅក្នុងនោះនៅអាចរក្សាភាពអាចកំបាំងបានទៀតផងស្រាប់តែបង្ហាញខ្លួនមកទាំងអំណាចអាចធ្វើឲ្យគ្រប់គ្នាភ័យខ្លាចបាននិយាយត្រូវមែនបើចឹងខ្ញុំចូលទៅមុនហើយណាមើលចុះមានមនុស្សចេញមកហើយណែណាអ្នកក្លាហានម្នាក់នេះស្ថិតនៅក្នុងព្រៃអាសន្នរោគមែនទេទទួលបានផ្កាយឆ្នាំអត់អ្នកក្លាហាននៅមិនទាន់ឆ្លើយខ្ញុំទេណាបានហើយយ៉ាងម៉េចមិនបានហើយយ៉ាងម៉េចបើបានក៏ត្រូវប្រកួតចេញមកចែកគ្នាស្មើដែរព្រោះពួកយើងមានមនុស្សច្រើនចាំយូរហើយដូច្នេះថ្ងៃនេះមិនបាច់ធ្វើជាមនុស្សល្អទេនិយាយច្រើនជាមួយវាធ្វើអីតទៅប្លន់យកតែហ្មងទៅត្រូវហើយប្លន់យកតែហ្មងទៅអាលីនតូចមនុស្សទាំងនេះពិតជាប្រហានពេកហើយទុកឲ្យទេពធីតានេះកំចាត់ពួកគេឲ្យអស់តែហ្មងទៅបើចឹងមានតែប្រគល់ឲ្យឯងហើយអូខេខ្ញុំទៅរួចរាល់ហើយនេះជារបស់ស្អីហ្នឹងសត្វបិសាចនេះយ៉ាងហោចណាស់ក៏ស្មើនឹងកម្រិត13ដែរសត្វបិសាចនេះមកពីណាប្រញាប់រត់ទៅនៅសល់រោមមួយសរសៃទៀតផងវារត់មិនរួចទេមនុស្សទាំងនេះមានកម្រិតក្បាច់គុណប៉ុណ្ណឹងសោះនៅហ៊ានដើរចេញមកប្លន់របស់គេទៀតពិតជាមិនចេះប្រមាណកម្លាំងខ្លួនឯងមែនឯងនៅហ៊ាននិយាយថាមនុស្សគួរឲ្យខ្លាចទៀតហ៎ពេលនោះខ្ញុំខឹងតើបាទគឺឯងខឹងហើយទៅបេះផ្លែ
អូយលុយមេចេញដំណើរទីនេះគឺជាលងភ្នំហើយទាំងនេះគឺជាដើមផ្លែសោះទៅបេះទៅថ្នាំពង្រឹងព្រលឹងកម្រិតមធ្យមរបស់ឯងណារួចរាល់ហើយឯងបេះបែបនេះហ៎ពួកយើងអាចថ្នមបន្តិចបានអត់ធ្វើបែបនេះទើបជាវិធីបេះដ៏ត្រឹមត្រូវបើមិនចឹងទេត្រូវបេះដល់កាលណាទៀតនេះមិនមែនជារបៀបបេះទេនេះមិនខុសពីចោរប្លន់កាត់ភូមិឡើយរៀមច្បងលោកត្រឡប់មកវិញហើយហ៎ទីនេះយ៉ាងម៉េចហើយផ្លែកចិត្តទុំហើយកម្លាំងដែលប្រមូលផ្ដុំមកខាងនេះក៏កាន់តែច្រើនឡើងដែរនេះជាការពិតរបស់ទឹកខុសធម្មតាគង់តែមានការដណ្ដើមខ្លាំងក្លាចុះប៉ុន្មានថ្ងៃនេះលោកមានជួបគ្រោះថ្នាក់អីអត់គ្មានទេខ្ញុំឃើញមានមនុស្សមកគឺលាក់ខ្លួនរហូតបើចឹងល្អហើយឥឡូវនេះមនុស្សដែលមានកម្រិតខ្ពស់ភាគច្រើនបានទៅចាំនៅក្បែរទីសក្ការៈអស់ហើយតែមានមនុស្ស2នាក់នៅទៅទីនេះគិតតែពីដើរក្រឡឹងនៅតំបន់ខាងក្រៅរហូតចង់ដេញដណ្ដើមពីអ្នកដែលចង់បានផ្លែអូឲ្យតែពួកគេឃើញអ្នកណាមកតែឯងគឺចេញដៃកំចាត់ចោលភ្លាមសំបីតែក្រុមខ្លះដែលមានសមត្ថភាពខ្សោយក៏ត្រូវពួកគេកំចាត់ចោលផ្ទាល់ដែរសាហាវបែបនេះផងហ៎ពួកគេជានរណាទៅចេះពួកគេជាប្រុសម្នាក់ស្រីម្នាក់ខាងប្រុសនៅកម្រិតពេញបរិបូរស្លៀកពាក់ខោអាវដូចរៀមច្បងចឹងខាងស្រីស្លៀកពាក់អាវក្រហមប្រហែលកងកាយខ្លាំងណាស់ស្លៀកពាក់អាវក្រហមប្រហែលកងកាយហ៎រៀមច្បងឬមួយលោកស្គាល់មនុស្ស2នាក់នោះមិនត្រឹមតែស្គាល់ទេគឺស្និទ្ធស្នាលខ្លាំងណាស់រៀមច្បងលោកចង់ទៅណាទីណាឯងចាំនៅទីនេះទៅមានរឿងអីកើតឡើងឲ្យប្រកបទៅចេះឲ្យតែនិយាយដល់ស្រីអាវក្រហមមិនក៏រៀមច្បងមានប្រតិកម្មខ្លាំងម្ល៉េះត្រូវធ្វើម៉េចទៅពេលវេលាដែលផ្លែទុំគឺសល់មិនដល់មួយថ្ងៃផងបើកាលណារៀមច្បងត្រឡប់មកមិនទាន់គិតម៉េចទៅចេះអាលីងតូចមានរឿងអីចឹងមនុស្ស2នាក់ដែលនិយាយមិនញឹងមានទំនាក់ទំនងអីជាមួយលោកមិនក៏សុកកំហឹងលោកធំម្ល៉េះធ្វើឲ្យខ្ញុំភ័យអស់ហើយទំនាក់ទំនងមិននៅរួមមេឃជាមួយគ្នាដាច់ខាតធ្ងន់ធ្ងរបែបនេះផងហ៎ក្នុងពេលពួកគេមានគំនុំជាមួយលោកចឹងក៏មានគំនុំជាមួយទេពធីតានេះដូចគ្នាគំនុំនេះទេពធីតានឹងជួយលោកសង្សឹកប្រហែលមែនទេចឹងខ្ញុំនឹងវាឲ្យសូម្បីតែពាក្យប្រហែលក៏មិនស្គាល់ដែរបើចឹងសូមអរគុណទុកមុនហើយប៉ុន្តែប្រលឹងឯងនៅមិនទាន់រឹងមាំទេប៉ុន្មានថ្ងៃនេះដើរប្រើធម្មពលវិញ្ញាណច្រើនទៀតឯងសម្រួលដង្ហើមសិនទៅតិចទៀតមានការត្រូវធ្វើបើចឹងក៏បានដែរវាមិនឈ្នះចាំហៅខ្ញុំណារកឃើញហើយទើបតែនៅកម្រិត11សោះនៅហ៊ានមានបំណងចង់បានផ្លែទៀតផ្លែជារបស់លំហសម្ងាត់អ្នកដែលចូលមកសុទ្ធតែមានសិទ្ធិដណ្ដើមនៅហ៊ានទៅមកទៀតផងអញចង់បានអីឲ្យប្រកបទៅចង់បានអីហ៎គ្រប់គ្នាដែលមានបំណងលើផ្លែសុទ្ធតែមិនគួរមានជីវិតរស់នៅលើโลกនេះឡើយអ្នកចូលមកលំហសម្ងាត់អ្នកណាខ្លះគ្មានបំណងលើផ្លែអញអាចទប់បានប៉ុន្មានអ្នករឿងហ្នឹងមិនបាច់អញចេះដឹងទេខ្ញុំគ្រាន់តែចង់ដឹងថាអញចង់បានអីឲ្យប្រកបទៅខ្ញុំគ្រាន់តែចង់ដឹងថាអញចង់បានអីឲ្យប្រកបទៅខ្ញុំគ្រាន់តែចង់ដឹងថាអញចង់បានអីឲ្យប្រកបទៅខ្ញុំគ្រាន់តែចង់ដឹងថាអញចង់បានអីឲ្យប្រកបទៅមិនបាច់អញចេះដឹងទេឯងជានរណាអ្នកណាហ៊ានមកវាប្រហារអ្នកនេះម្ចាស់មិញនេះឯងជាអ្នកអវាប្រហារខ្ញុំមែនទេអញដឹងអត់ថាខ្ញុំជានរណាត្រឡប់ទៅនិកាយខ្ញុំច្បាស់ជាកាត់សាកសពឯងជាកង់មិនខានខ្ញុំច្បាស់ជាដឹងថាឯងជានរណាហើយតែអ្នកនាងម្ចាស់ប្រហែលជាភ្លេចថាខ្ញុំជានរណាហើយឯងជាអាសិស្សបម្រើថោកទាបម្នាក់នោះសោះមិនក៏ឯងអាចចូលមកលំហសម្ងាត់បានអញថាអ្នកណាថោកទាបឯងពួកសិស្សបម្រើឯងសុទ្ធតែថោកឯងមិនមែនចូលចិត្តចាត់ទុកគេជាបោកសាច់មនុស្សទេអីថ្ងៃនេះខ្ញុំក៏ឲ្យឯងស្គាល់ពីរសជាតិនៃបោកសាច់មនុស្សម្ដងដែរឯងគ្រាន់តែជាសិស្សបម្រើម្នាក់សោះមិនក៏មានកម្រិតក្បាច់គុណបែបនេះបានរឿងនេះមិនបាច់ឯងបារម្ភទេឯងគួរតែបារម្ភពីខ្លួនឯងវិញល្អជាងចង់សម្លាប់ខ្ញុំហ៎យកសឹកទៅវ៉ាសឹកបិសាចរន្ទះនេះឈ្ងុយឆ្ងាញ់មែនបើអាំងហើយបាច់គ្រឿងទេសច្បាស់ជាឈ្ងុយជាងនេះទៀតចាត់ការវាទៅជួយកាត់វាឲ្យទៅជាកង់មកឯងខ្លាចអីអាសត្វត្រឆាននេះប្រញាប់ទៅកាត់វាភ្លាមឆ្ងាញ់ណាស់ពិតជាឆ្ងាញ់មែនសុំថែមទៀតមកអាហារសម្រន់បន្តិចបន្តួចនេះស៊ីល្មមគ្រាន់ហើយខ្ញុំត្រូវចាប់ផ្ដើមស៊ីម្ហូបពិតប្រាកដហើយសត្វបិសាចរន្ទះឯងសត្វបិសាចរន្ទះមិនក៏ឯងហ៊ានធ្វើបែបនេះត្រឡប់ទៅវិញទៅងាប់ទៅមិនអាចទៅរួចនេះស្មើនឹងការវាយប្រហារមួយក្បាច់កម្រិតឯណោះឥឡូវដល់វេនខ្ញុំម្ដងហើយចឹងហ៎អញអាចទប់ក្បាច់នេះបានចុះនៅអាចទប់ក្បាច់នេះបានទៀតអត់ចាំមើលលើកនេះឯងមិនងាប់គ្រាន់តែជាយន់ប្រើបានម្ដងការសោះឯងមិនអាចសម្លាប់ខ្ញុំទេ
កុំប្រញាប់អីខ្ញុំមិនទាន់សម្លាប់ឯងភ្លាមទេប៉ុន្តែរសជាតិនៃការដាច់អវយវៈទាំង4យ៉ាងម៉េចដែរអាសិស្សបំរើថោកទាបចាំបន្តិចទៀតរៀមច្បងធំខ្ញុំត្រឡប់មកវិញច្បាស់ជាធ្វើឲ្យឯងចង់រស់មិនបានចង់ងាប់មិនរស់មិនខានចឹងហ៎គួរឲ្យស្ដាយឯងរងចាំមិនដល់ឡើយឯងចង់ធ្វើអីហ្នឹងឯងមិនមែនចូលចិត្តប្រើភ្លើងធំឆេះកំទេចភូមិទេអីថ្ងៃនេះក៏ឲ្យឯងស្គាល់ពីការជិះចាប់នៃភ្លើងឆេះកំទេចខ្លួនម្ដងដែរភ្លើងឆេះកំទេចភូមិស្អីគេភូមិស្រុកកាលពី1 ខែមុនភ្លេចលឿនម្លេះចឹងឬមួយក៏ធ្វើរឿងអាក្រក់ច្រើនពេកសំបីតែចាំក៏ចាំមិនច្បាស់ដែរពួកអ្នកភូមិថោកទាបដែលឯងនិយាយនោះមិនមែនខ្ញុំចង់ទៅសម្លាប់ទេគឺលោកប៉ាខ្ញុំឲ្យខ្ញុំទៅតើមានសមត្ថភាពឯងទៅរកលោកប៉ាខ្ញុំទៅប្រកាសណាស់គឺស្នាដៃរបស់ឪពុកកូនពួកឯងមែនហើយយ៉ាងម៉េចនិយាយមកអាម៉េចបានជាធ្វើបែបនេះលែងដៃភ្លាមនៅមិនទាន់ព្រមនិយាយទៀតមែនទេខ្ញុំមិនដឹងទេមិនដឹងហ៎ព្រមនិយាយអត់កុំទាយអីខ្ញុំនិយាយប្រញាប់និយាយមកលោកប៉ាខ្ញុំហាក់ដូចជាកំពុងរករបស់ម្យ៉ាងក្រៅពីនេះខ្ញុំមិនដឹងអីទៀតទេក្នុងពេលមិនដឹងចឹងក៏អាចទៅងាប់បានហើយឯងហ៊ានណាហេរៀមច្បងធំប្រញាប់មកជួយខ្ញុំផងរៀមច្បងធំមកដល់ហើយឯងងាប់ដាច់ខាតចឹងណាហេចាំមើលខ្ញុំហ៊ានអត់ឯងជាមនុស្សភ្នំមួយណាហ៊ានធ្វើរឿងបែបនេះផងហេប្រញាប់បន្លត់ភ្លើងលើខ្លួនសិស្សអូនស្រីខ្ញុំភ្លាមភ្នំមួយណាហេឯងមិនទាន់មានតម្លៃគ្រប់គ្រាន់នឹងដឹងឡើយរៀមច្បងធំជួយខ្ញុំផងឯងរកលឿងងាប់ខ្លួនឯងទេខ្ញុំឯងជានរណាឲ្យប្រកាសទៅបើឯងសម្លាប់ខ្ញុំលោកគ្រូខ្ញុំមិនលែងខ្លួនឯងឡើយរឿងកំ pl ែងមែនសំបីតែកូនស្រីគេក៏ខ្ញុំសម្លាប់បាត់ទៅហើយតម្រាំតែឯងលោកគ្រូមិនស្រួលទេមានរឿងអីនិយាយមកផ្កាឈូកទឹកដីខាងលិចទីណាមានក្លិនឈ្ងុយទីណាមានត្បូងទឹកខ្ញុំឃើញតែខ្ទួយពលដែលធ្វើរឿងអាក្រក់គ្រប់បែបយ៉ាងសោះបានហើយអាលីនតូចឯងកុំធ្វើមុខស្ងួតបែបនេះពេកបានទេមើលទៅគួរឲ្យខ្លាចណាស់មនុស្សដែលគួរឲ្យស្អប់ខ្ពើមម្នាក់នេះក្រៅពីជារឿងដែលគួរតែអបអរសាទរធ្វើចិត្តឲ្យសប្បាយបន្តិចទៅនៅមានម្នាក់ចាស់ទៀតកុំចាត់ចោលទាំងអស់ទើបអាចអបអរសាទរបានបើចឹងឥឡូវពួកយើងត្រូវទៅធ្វើអីដែរទៅប្លន់របស់មែនទេត្រឹមត្រូវទៅដណ្ដើមផ្លែរៀមច្បងផ្លែចិត្តទុំហើយពួកយើងប្រញាប់ចេញដំណើរភ្លាមមើលចុះផ្លែទុំហើយល្អណាស់នេះរៀមច្បងធំចង់ចេញដៃលើនេះអត់ផ្លែទុំហើយណាកុំប្រញាប់អីតាមដានស្ថានភាពសិនអ្នកប្រុសតូចចង់ចេញដៃអត់ទុំអស់ហើយនៅមិនហ៊ានទៅបេះទៀតពួកឯងម្នាក់ពិតជាខ្លាចមែនចាំមើលដៃខ្ញុំវិញម្ដងអ្នកប្រុសតូចត្រូវគេស្រូបចូលទៅបាត់ហើយខ្ញុំទៅជួយវាល្ងងជួយធ្វើអីនឹងជាកន្លែងដែលអញអាចជួយបានហ៎ប៉ុន្តែបើមិនទៅជួយទេអញប្រៀបជាមួយវាកម្រិតក្បាច់គុណយ៉ាងម៉េចដែរ
Mình khócគ្នាឡើយបើចឹងមែនអញជួយវាតាមរបៀបណាមិញនេះវាត្រូវគេស្រុកចូលទៅសំបីតែបំរះងារក៏ធ្វើមិនទាន់ផងរៀមច្បងធំនៅក្នុងទីសក្ការៈនេះមានបិសាចអីលាក់ខ្លួនអត់របស់ទៀបអស្ចារ្យបែបនេះមានសត្វបិសាចមកប្រមូលផ្ដុំមិនមែនជារឿងចម្លែកទេបើចឹងពួកយើងត្រូវធ្វើម៉េចទៅចេះបិសាចនៅក្នុងទឹកនោះគួរឲ្យខ្លាចពេកហើយផ្លែខ្ញុំមិនយកទេរក្សាជីវិតសំខាន់ជាងខ្ញុំក៏មិនយកដែររៀមច្បងពួកយើងគិតមិនដែរបិសាចនៅក្នុងទីសក្ការៈនេះសមត្ថភាពមិនអង់ពិតមែនមុនពេលមិនទាន់យល់ច្បាស់ពីស្ថានភាពពួកយើងបណ្ដោះអាសន្នកុំឲ្យធ្វើសកម្មភាពដេះដាស់លោកមើលចុះខ្ញុំប្រាប់ហើយថាមិនបាច់ប្រញាប់ទេពួកគេមកដល់មុនក៏ត្រូវចាំដែរមានតែអញទេដែលយឺតយ៉ាវហើយនៅរកលេសឲ្យខ្លួនឯងទៀតរៀមច្បងលោកមើលចុះម្នាក់នោះជាសិស្សប្អូនស្រីពើមែនទេមិនមែនត្រូវគេចំណាំមុខបានទេដឹងមានរឿងអីចឹងគ្មានអីទេសិស្សប្អូនស្រីពើឥឡូវនេះគួរតែស្ថិតនៅក្នុងនិកាយតើម្នាក់នោះប្រហែលជាគ្រាន់តែមានរូបរាងស្រដៀងគ្នាប៉ុណ្ណោះសិស្សប្អូនស្រីពើប្រហែលជាមានរូបរាងស្រដៀងគ្នាតើសំណាងហើយមិនត្រូវគេចំណាំមុខបានបើមិនចឹងទេច្បាស់ជាមានបញ្ហាទៀតមិនខានពួកវាទាំងនោះសុទ្ធតែជារបស់អីចឹងចេះសូម្បីតែសត្វបិសាចមិនទាន់បង្ហាញមុខផងក៏ត្រូវភ័យខ្លាចបាក់ស្មារតីរត់គេចខ្លួនអស់បាត់ប៉ុណ្ណឹងសោះនៅហ៊ានមកលំអសម្ងាត់រកវត្ថុទៀតហួយបើចឹងពួកយើងឥឡូវគិតមិនដែរគិតមិនហេពួកយើងមានមនុស្សច្រើនបែបនេះនៅខ្លាចសត្វបិសាចប៉ុណ្ណឹងហេពួកយើងរួមគ្នាវីលោកអស់ពីសមត្ថភាពរៀមច្បងគុំទៅអីធ្វើម៉េចទៅចេះការវីលោករបស់ពួកយើងគ្មានប្រសិទ្ធភាពទេពួកឯងដទៃទៀតនៅមិនទាន់ចេញដៃទៀតមែនទេផ្លែនេះនៅចង់បានទៀតអត់នឹងអ្នកប្រុសតូចពួកយើងអ្វីដែលគេនិយាយមិនខុសទេការប្រយុទ្ធរៀងខ្លួនគឺពិតជាមិនកាត់ពិតមែនរៀមច្បងធំពួកយើងឥឡូវនេះដល់ពេលត្រូវចេញដៃហើយរៀមច្បងបើចឹងពួកយើងរួមគ្នាបង្ខំឲ្យសត្វបិសាចនោះចេញមុខមកតាមដានស្ថានភាពរៀមច្បងពួកយើងក៏ចេញដៃដែរទៅប្រកាសណាស់ផ្អែកលើពួកយើងពីរនាក់ដើរតាមពីក្រោយសត្វបិសាចប៉ុណ្ណោះក៏អាចចេញដៃបានដែរប្រកាសណាស់ផ្អែកលើពួកយើងពីរនាក់គឺគ្មានឱកាសតតែសោះរួមគ្នាចេញដៃទៅចេញមកហើយមិនបាច់លាក់ខ្លួនទៀតគឺងាយស្រួលដោះស្រាយហើយពួកយើងឡើងទាំងអស់គ្នាពួកល្ងងមួយហ្វូងចឹងចូលមកក្នុងផ្លិតខ្ញុំធ្វើជាគ្រឿងបំពន់ទៅកុំវីទៀតថយក្រោយភ្លាមប្រញាប់ឡើងពួកយើងរួមគ្នាចេញដៃល្អណាស់គឺចំពេលនេះហើយបន្តិចទៀតបើខ្ញុំត្រូវគេដឹងខ្លួនឯងប្រើគ្រាប់បែកបំបែអារម្មណ៍ពោះថ្លាន់យ៉ាក់ទៅខ្ញុំទៅយកផ្លែអូខេចាំបន្តិចអាលីមតូចលោកកុំអើទៅអីទុកឲ្យពួកគេវាយគ្នាសិនទៅពួកយើងចាំមើលនៅទីនេះបានហើយមានរឿងអីចឹងឥឡូវនេះអ្នកខ្លាំងគ្រប់ពីគីចេញដៃពោះថ្លាន់យ៉ាក់របស់ទប់ទល់មិនឈ្នះគឺជាឱកាសល្អបំផុតហើយខ្ញុំក៏និយាយមិនច្បាស់ដែរគ្រាន់តែខ្ញុំហាក់ដូចជាមានអារម្មណ៍ដឹងពីពោះថ្លាន់យ៉ាក់នេះខ្ញុំសាកល្បងទទួលអារម្មណ៍ម្ដងទៀតមើលលោកចាំឲ្យអ្នកដទៃត្រូវពោះថ្លាន់វាឲ្យរបួសសិនចាំចេញដៃគឺចំពេលនេះហើយខ្ញុំប្រើធម្មពលប្រលឹងសង្កត់វាបន្តិចអាសត្វត្រឆានឈប់ភ្លាមគឺចំពេលនេះហើយទៅទុកផ្លែចុះបានដកខ្លួនចេញពីតំបន់ពោះថ្លាន់យ៉ាហើយមិនបាច់រត់ទៀតទេរៀមច្បងប៉ុន្តែពួកគេមានគ្នាពីរបីនាក់សុទ្ធតែនៅកម្រិតពេញបរិបូរហើយនៅទាំងស្អីទៀតបរោះស្លៀកពាក់ខោអាវស្ពីអ្នកនោះជាមរៀមច្បងខ្ញុំមិនអាចចេញដៃជាមួយពួកគេបានទេរឿងនឹងត្រូវមើលថាតើពួកគេចង់ចេញដៃជាមួយខ្ញុំដែរអត់សិនប្រកូលផ្លែចេញមកភ្លាមចុះបើមិនប្រកូលឲ្យវិញគិតម៉េចបើមិនប្រកូលគឺកម្រិតពេញបរិបូរមិនក៏មានសមត្ថភាពខ្លាំងដល់ថ្នាក់នេះចឹងនៅក្នុងផ្លិតខ្ញុំនេះមានវិញ្ញាណកម្រិតចុងក្រោយរាប់រយចាំមើលពួកឯងវីកំតិចបានប៉ុន្មានក្បាលហត់មកពួកឯងមិនខានរៀមច្បងគេជាអ្នកប្រុសតូចនៃនិកាយក្របបែកខ្ញុំចិត្តប្រើអស់ហើយនិកាយហេឥឡូវនេះខ្ញុំបានទម្លាយដល់កម្រិតពេញបរិបូរហើយអាចសាកល្បងម្ដងទៀតបានមិនអាចទៅរួចមកដល់ក្បែរខ្លួនខ្ញុំតាំងពីកាលណាមិនក៏ខ្ញុំមិនដឹងខ្លួនសោះចឹងមើលទៅការកើនឡើងកម្រិតក្បាច់គុណពិតជាមានប្រសិទ្ធភាពមែនមានមនុស្សមកទៀតហើយបើចឹងមែនគឺកុំអើទៅណាទាំងអស់កម្រិតពេញបរិបូរលោកមិនក៏នៅទីនេះដែរពួកឯងចង់ធ្វើស្អីហ្នឹងអ្នកក្លាហានម្នាក់ឯងលេបដាច់ផ្លែទាំង5គ្រាប់មិនគិតថាវាលោភលន់ពេកទេហេចុះតាមគំនិតឯងគិតម៉េចពួកយើងក៏មិនលោភលន់ដែរលោកមើលពួកយើង3នាក់បូកពួកលោក2នាក់គឺត្រូវជា5នាក់ល្មមផ្លែក៏មាន5គ្រាប់ដែរអ្នកក្លាហានយកវាចេញមកចែកគ្នាស្មើម្នាក់1គ្រាប់មិនសមហេតុផលជាងហេ
យករបស់ខ្ញុំមកចែកឲ្យពួកឯងហើយនៅមានមុខមកនិយាយរឿងសំហេតុផលជាមួយខ្ញុំទៀតហេអ្នកក្លាហានមើលទៅគឺចរចាគ្នាមិនត្រូវចុះសម្រុងទេមែនទេបើចឹងកុំមកបន្ទោសពួកយើងថាមិនទុកឲ្យសំបីតែមួយគ្រាប់ឡើយរៀមច្បងធំខ្ញុំចែកម្នាក់មួយគ្រាប់មិនទុកឲ្យសំបីតែមួយគ្រាប់ឡើយរៀមច្បងធំអាល្អិតនិកាយនោះត្រូវគេឡោមព័ទ្ធទៀតហើយពួកយើងទៅខាងនោះដែរអត់កុំអើកំរើកតាមដានស្ថានភាពសិនទុកឲ្យពួកវាខាតបង់កម្លាំងរៀងខ្លួនសិនពួកយើងចាំទទួលផលចំណេញតាមក្រោយចឹងហ៎មិនក៏ធម្មពលវិញ្ញាណឯងណែនណាប់ខ្លាំងម្ល៉េះវាគ្នាណាស់ឯងខ្វល់ពីធម្មពលវិញ្ញាណគេណែនមិនណែនធ្វើអីក្នុងពេលមកដល់ហើយចឹងក៏នៅទីនេះជារៀងរហូតទៅចុះមានសមត្ថភាពត្រឹមប៉ុណ្ណឹងសោះនៅហ៊ានមកដណ្ដើមផ្លែរបស់ខ្ញុំទៀតផងហេពួកឯងដែលលាក់ខ្លួនក្នុងទីងឹតឡើងមកជាមួយគ្នាហ្មងទៅកុំឲ្យខាតពេលយូរបើនៅមិនទាន់ចេញមកទៀតខ្ញុំមិនរងចាំឡើយរៀមច្បងធំសមត្ថភាពអាល្អិតនេះគួរឲ្យខ្លាចពេកហើយដឹងពួកយើងនៅទៅទៀតអត់ហេចុះក្នុងពេលវាជារបស់ដែលគេដណ្ដើមបាននេះក៏ជាវាសនារបស់គេដែររៀមច្បងបើចឹងពួកយើងទៅតើពួកយើងវាមិនឈ្នះវាតតែសោះទោះបីជាដណ្ដើមបានក៏ត្រូវមនុស្សមួយគំនោតាមសម្លឹងមើលដែរថ្ងៃក្រោយនឹងមានរឿងសាំញ៉ាំមិនចេះចប់មិនចេះហើយឡើយខាងក្រោយប្រហែលជាគ្មានមនុស្សតាមពីក្រោយទៀតទេពួកយើងបែកផ្លូវគ្នានៅទីនេះចុះអរគុណរៀមច្បងខ្លាំងណាស់នេះជារលកយន្តរន្ទះក្រហមមាស2សន្លឹករៀមច្បងប្រុងប្រយ័ត្នផងទីនោះហាក់ដូចជាមានរូងភ្នំមួយតើអស់មួយថ្ងៃហើយពួកយើងចូលទៅសម្រាប់បន្តិចទៅឥឡូវនេះរបស់ដែលគួរតែបានគឺបានអស់ហើយពេលវេលាមុនពេលលំហសម្ងាត់បិទគឺសល់តែ2ថ្ងៃប៉ុណ្ណោះមិនដឹងថាអានោះបានមកដល់ហើយនៅចាំយាមនៅខាងក្រៅលំហសម្ងាត់មិនថានៅពេលនេះវាស្រាវជ្រាវដឹងរឿងឬអត់ទេក៏មិនអាចត្រឡប់ទៅនិកាយវិញដាច់ខាតដល់ពេលត្រូវដកខ្លួនចេញដោយស្ងប់ស្ងាត់ផ្ទាល់ចាក់ចេញទៅបានចេញទៅហើយត្រូវប្រញាប់រកកន្លែងមួយដើម្បីហាត់បិទភ្នំត្រូវប្រញាប់ទម្លាយឲ្យដល់កម្រិតទើបបានឯងដឹងខ្លួនហើយហ៎ដឹងខ្លួនគឺដឹងខ្លួនហើយតែនៅតែធ្ងន់សាំញ៉ាំខ្លាំងណាស់ហើយនៅចង់ក្អួតចង្អុលបន្តិចទៀតមួយក្បាច់មិញនេះប្រើប្រាស់ធម្មពលប្រលឹងខ្ញុំច្រើនពេកមានអារម្មណ៍ថាខួរក្បាលត្រូវគេខ្វាយអស់ចឹងលោកអត់អីទេមែនទេមិនអីទេគ្រាន់តែនៅវិលមុខបន្តិចហើយនៅឃ្លានបន្តិចទៀតមានអីស៊ីអត់ចឹងខ្លួនលោកនៅមានជាប់របស់របរទាំងនេះទៀតផងហេខ្ញុំនៅកម្រិតមិនអាចដាច់បាយបានទេមានតែត្រូវយកអាហារតាមខ្លួនខ្លះអាលីនតូចនឹកស្មានមិនដល់ថាលោកពូកែខាងរឿងស៊ីចុកសោះលោកពិតជាមនុស្សល្អម្នាក់មែនអាលីនតូចនឹកស្មានមិនដល់ថាលោកចេះរៀបចំជីវិតដែរចំពេលទេពធីតានេះកំពុងឃ្លានខ្លាំងផងល្មមហ្មងឈ្មោះពេកហើយដឹងញ៉ាំបាននៅចឹងខ្ញុំចាំលេងកាត់ហើយរួចរាល់ឥឡូវហើយអានេះឆ្ងាញ់ពេកហើយដឹងញ៉ាំសន្សឹមទៅប្រយ័ត្ននៅលាកមាត់មានសាច់ឈ្ងុយឆ្ងាញ់ដល់ថ្នាក់នេះទៅហើយនៅខ្លាចរលាកអីទៀតម្យ៉ាងទៀតលោកភ្លេចរូបរាងពិតខ្ញុំហើយហេរលាកប៉ុណ្ណឹងសោះធ្វើអីខ្ញុំបានមើលទៅដូចដាច់បាយរាប់ជាតិចឹងនឹងវាខុសគ្នាដាច់តើការនៅព្រៃអាសន្នរោគគឺលេបទាំងរស់សុទ្ធតែឆ្អាបឈាមមើលអានឹងឈ្ងុយម្លេះលោកដាក់គ្រឿងអីហ្នឹងដាក់គ្រឿងទេសរូបមន្តពិសេសហើយថែមម្សៅអស្ថាបុរាណបន្តិចជួយឲ្យប្រឹងឯងរឹងមាំលេបឲ្យច្រើនទៅពិតមែនហ៎បើចឹងខ្ញុំត្រូវតែញ៉ាំឲ្យច្រើនជាងនេះទៀតហើយអាលីនតូចនឹកស្មានមិនដល់ថាដៃជើងលោកពូកែចឹងសោះថ្ងៃក្រោយត្រូវអាំងឲ្យខ្ញុំស៊ីញឹកញាប់ណាខ្ញុំមិនស៊ីសាច់ឆ្អាបឈាមទាំងនោះទៀតទេបាទជួយរក្សាហូបពីផងនេះជាថ្នាំពៅនេះជាថ្នាំដែលបងស្រីបីឲ្យមកព្យាយាមហោះឲ្យលឿនបន្តិចទៅល្អណាស់សង្ឃឹមថាអាវានៅមិនទាន់ស្រាវជ្រាវដឹងចុះរយៈពេលត្រឹមតែ1ផ្លេតមិញនេះគួរតែហោះផុតពីកម្រិតញ៉ាំដឹងរបស់ពួកវាហើយត្រូវលឿនជាងនេះទៀតអាលីនតូចពួកយើងកំពុងចង់ទៅណាទីណាដែរចឹងរកកន្លែងសុវត្ថិភាពដើម្បីឡើងកម្រិតសិនជៀសវាងអាវាដេញតាមតាន់ពួកយើងហោះអស់2ថ្ងៃហើយជំងឺពីនិកាយគឺឆ្ងាយល្មមហើយបង្កើតនៅទីនេះសិនត្រៀមខ្លួនឡើងកម្រិតចុះត្រូវតែបង្កើនល្បឿនហើយគឺនៅទីនេះតែហ្មងទៅថ្នាំល្អណាស់បរាជ័យហើយសាកម្ដងទៀតតាមពិតទៅគឺសម្បកកំពេចកំពុកម្នាក់នោះសោះព្រឹទ្ធាចារ្យលោកមិនអាចចូលទៅបានទេថយចេញព្រឹទ្ធាចារ្យលោកមិនអាចចូលបានទេថយចេញ
ព្រឹទ្ធាចារ្យលោកមិនអាចចូលបានទេថយចេញអាតាចាស់ក្បាលរឹងយើងផ្ដល់កិត្តិយសឲ្យលោកចង់ជ្រុលហើយមែនទេហ៊ានមកលោឡានៅភ្នំរបស់ខ្ញុំថែមទាំងវីសិស្សខ្ញុំឲ្យរបួសទៀតថ្ងៃនេះខ្ញុំមិនព្រមលែងលោកដាច់ខាតអាតាចាស់បើលោកហ៊ានមកបង្កការរំខាននៅភ្នំខ្ញុំច្បាស់ជីវីកំទេចភ្នំរបស់លោកមិនខានខ្ញុំមិនបានគិតចង់មកវីគ្នាដល់ស្លាប់ជាមួយលោកទេខ្ញុំមកទីនេះគឺមានការចង់រកលោកមានអាចអីប្រញាប់ជុះមកអាសម្បកកំពេចដែលលោកទើបតែទទួលនោះណែណាប្រគល់វាមកឲ្យខ្ញុំពូយើងនឹងលែងពាក់ព័ន្ធគ្នាលោកហ៊ានមកលោឡានៅភ្នំខ្ញុំច្បាស់ជីវីកំទេចភ្នំរបស់លោកប្រគល់វាមកពូយើងនឹងលែងពាក់ព័ន្ធគ្នាលោកជីកូនក្មេងអ្នកណាអាតាចាស់ខ្ញុំនិយាយស្រីស្រួលបួជាមួយលោកកុំចង់បានដៃបានជើងពេកអាតាចាស់លោកមកលោឡានៅភ្នំមុនសោះឥឡូវបែរជីមកបង្ខំឲ្យយើងប្រគល់កូនសិស្សឲ្យទៀតតើអ្នកណាឲ្យប្រកាសដែលបានដៃបានជើងអាល្អិតនោះសម្រាប់កូនស្រីនិងកូនសិស្សខ្ញុំបើមិនប្រគល់កុំបន្ទោសថាខ្ញុំដាច់ចិត្តលោកនិយាយចឹងមែនហ៎ខ្ញុំក៏និយាយថាកូនស្រីនិងកូនសិស្សលោកសម្រាប់សិស្សខ្ញុំដែរតើចង់វាគឺវាទៅយើងមិនខ្លាចលោកឡើយអាតាចាស់លោកនៅស្គាល់ហេតុផលខ្លះអត់ហ្នឹងយើងនឹងហើយជាហេតុផលលោកស្អីចង់វាគ្នាតាមខ្ញុំមកពួកលោកប្រញាប់ជប់ភ្លាមនិយាយមកមើលតើពួកលោកទាំងពីរមានរឿងអីកើតឡើងចឹងអាតាចាស់នេះដេញសម្លាប់មកដល់ភ្នំរបស់ខ្ញុំហើយខ្ញុំនៅត្រូវទ្រាំឲ្យវាធ្វើបាបទៀតហ៎និយាយផ្ដេសផ្ដាស់ខ្ញុំគ្រាន់តែឲ្យលោកប្រគល់អាចចេញមកប៉ុណ្ណោះតើដេញសម្លាប់ដល់ភ្នំពីកាលណាពួកលោកស្ដាប់មើលចុះថាសម្ដីវាជាស្អីហ៊ានមកលោឡានៅភ្នំវីសិស្សយើងឲ្យរបួសពេញខ្លួននៅមានមុខមកបង្ខំឲ្យយើងប្រគល់សិស្សឲ្យទៀតចាត់ទុកយើងជាមនុស្សទុនជ្រីមែនទេអាសម្រាប់កូនស្រីនិងកូនសិស្សខ្ញុំគ្រាន់តែឲ្យលោកប្រគល់វាចេញមកនេះជាការលះបង់ធំបំផុតរបស់ខ្ញុំហើយមានរឿងបែបនេះពិតមែនហ៎មានឬគ្មានមិនមែនពឹងលើតែមាត់លោកឯងទេអីលោកឯងនិយាយស្ដីដូចខ្យល់ចឹងយើងមើលឃើញតាមរយៈមន្តអាគមសម្ងាត់តើបើចឹងលោកបង្ហាញឲ្យពួកយើងមើលជាមួយគ្នាផងមកលោកស្អីចឹងក្នុងពេលជាមន្តអាគមសម្ងាត់ពួកលោកមើលដឹងតាមរបៀបណាក្នុងពេលគ្រប់គ្នាមើលមិនឃើញចុះពឹងលើអីមកចោទថាកូនសិស្សខ្ញុំជាអ្នកសម្លាប់ពួកគេលោកចង់និយាយអីក៏បានមែនទេអាតាចាស់គ្រប់គ្រាន់ហើយនៅចង់វាគ្នាទៀតមែនទេគ្រប់គ្រាន់ហើយលោកប្រញាប់យកបន្ទះជីវិតរបស់អាចេញមកសិនទៅរកវាឃើញចាំគិតទៀតរកមិនឃើញទេនិយាយដូចខ្យល់មិនក៏រកមិនឃើញច្បាស់ណាស់ថាលោកមិនព្រមយកចេញមកតើយើងប្រាប់ថារកមិនឃើញគឺរកមិនឃើញហើយមានសមត្ថភាពលោកមកស្វែងរកដោយខ្លួនឯងមកលោកបានហើយកុំឆ្លោះគ្នាទៀតរឿងនេះរងចាំរកឲ្យឃើញសិនចាំគិតតាមក្រោយអាចាស់កុំគិតថាទោះជាលោកមិនយកបន្ទះជីវិតចេញមកក៏យើងរកមិនឃើញណាគ្រាន់តែត្រូវចំណាយពេលច្រើនបន្តិចប៉ុណ្ណោះលោកគ្រូបន្ទះជីវិតរបស់អារកមិនឃើញពិតមែនហ៎គឺត្រូវបានខ្ញុំលុបបំបត្តិដានបាត់ទៅហើយបើចឹងពិតជាអាសម្រាប់មនុស្សពីរនាក់នោះមែនហ៎កុំនិយាយស្ដីផ្ដេសផ្ដាស់អីហុយខ្ញុំមិនបាននិយាយអីសោះឡើយចូលលំហសម្ងាត់គឺគ្រោះថ្នាក់ខ្លាំងណាស់ពួកគេអាចសម្លាប់អ្នកដទៃបានចុះមិនក៏អ្នកដទៃមិនអាចសម្លាប់ពួកគេវិញបានមកបង្ខំរកមនុស្សពីយើងពិតជារឿងកំ pl ែងមែនបើចឹងឥឡូវនេះអាចនឹងត្រូវព្រឹទ្ធាចារ្យរកឃើញអត់លោកគ្រូដាននៃបន្ទះជីវិតត្រូវបានលុបបំបត្តិអស់ហើយសូម្បីតែគ្រូក៏មិនអាចដឹងពីទីតាំងជាក់លាក់របស់វាដែរមានតែពឹងលើវាសនាខ្លួនវាផ្ទាល់ហើយអាសម្បកកំពេចកំប៉ុករកឯងឃើញហើយទីបំផុតឡើងដល់ម្រិតបាត់ទៅហើយបន្តទៀតស្រូបយកធម្មពលវិញ្ញាណនៅក្នុងលំហបន្ទះត្បូងឲ្យអស់ស្រូបអស់ហើយកម្រិតក្បាច់គុណឈានដល់កម្ពូលជាន់ដំបូងខ្វះតែបន្តិចទៀតដល់កម្រិតកណ្ដាលហើយមើលទៅនៅតែត្រូវស្វែងរកកន្លែងដែលមានធាតុវិញ្ញាណឬឈាមជាន់ណែណាប់ដើម្បីបង្កើនល្បឿនស្រូបយកទៅបានផ្លែទុកឲ្យខ្ញុំមើលបន្តិចចុះថាតើវាមានប្រសិទ្ធភាពអស្ចារ្យដូចអ្វីដែលធ្លាប់និយាយអត់មើលទៅខាងមុខហាក់ដូចជាមានការប្រមូលផលទៀតហើយប្តីសម្លាញ់មួយរយៈនេះពួកយើងសំណាងល្អមែនទែនខ្ញុំចូលចិត្តបំផុតអ្នកដែលបិទភ្នំដើម្បីទម្លាយកម្រិតបែបនេះក្នុងពេលប្រពន្ធសម្លាញ់ពេញចិត្តបើចឹងប៉ានឹងទៅចាប់វាចេញមកទុកឲ្យកូនស្រីរីករាយឲ្យអស់ចិត្តបើចឹងធ្វើឲ្យប្តីសម្លាញ់ពិបាកហើយដោយក្តីរីករាយបំផុតមិនក៏គ្មានមនុស្សចឹងមិញនេះច្បាស់ជាមានមនុស្សកំពុងទម្លាយកម្រិតនៅក្នុងនេះតែច្បាស់ជាលាក់ខ្លួនបាត់ហើយលេងល្បិចគេក៏លះហេចាំមើលថាលោកឯងអាចលាក់ខ្លួនបានដល់កាលណាទៀតសម្រាប់ល្មមគ្រប់គ្រាន់ហើយរីករាយចុះ
ធ្វើមិនចឹងកម្រិតកម្ពស់ជណ្ដើរកណ្ដាលឡើយណោះ ចង់រត់អាហេមិនអាចទៅរួចទេមានសមត្ថភាពត្រឹមប៉ុណ្ណឹងសោះយឺតពេកហើយចំពេលខ្វះតែបន្តិចទៀតដល់កម្រិតចុងក្រោយបាត់កម្រិតក្បាច់គុណពួកឯងខ្ញុំសុំយកហើយកម្រិតចុងក្រោយកន្លែងដែលមានធាតុវិញ្ញាណណែនណាប់គឺមិនងាយស្រួលរកឡើយស្វែងរកកន្លែងដែលមានខ្យល់ពុលណែនណាប់ក៏មិនអន់ដែរមិនស្រួលទេមានមនុស្សមកហើយអាសម្បកកំពេចកំពករកឯងឃើញហើយចាំមើលលើកនេះឯងរត់ទៅណារត់រួចអត់ អាសោះកម្រិតចុងក្រោយឯណោះ នឹកស្មានមិនដល់ថារយៈពេលខ្លីត្រឹមតែ1ខែសោះឯងហ៊ានទម្លីកម្រិតពីដល់កម្រិតចុងក្រោយផងហេះអាល្អតូចឯងច្បាស់ជាលក្ខវត្ថុទេពអស្ចារ្យអីហើយមែនទេលោកចេះដឹងរឿងគេច្រើនពេកហើយពិតជាមានវត្ថុទេពមែនទែនចុះមិនខាត់កម្លាំងដែលខ្ញុំចំណាយពេលយូរស្វែងរកឯងឡើយចៃដនមែនខ្ញុំក៏កំពុងចង់ទៅរកលោកដូចគ្នាអាសម្បកកំពេចកំពកឯងគ្រាន់តែទៅទម្លីកម្រិតចុងក្រោយថ្មីសោះក៏ចង់មកតាំងជាមួយតាចាស់ដូចយើងដែរហេះមិនចេះប្រមាណខ្លួនសោះដើម្បីក៏ក្មេងលេងសោះអាល្អតូចមើលទៅតាចាស់ដូចយើងវិតម្លៃឯងទាបពេកហើយធម្មពលវិញ្ញាណឯងណែនណាប់ល្អណាស់ច្បាស់ជាមានទំនាក់ទំនងជាមួយវត្ថុទេពនោះដាច់ខាតប្រញាប់ប្រគល់របស់នោះមកឲ្យលឿនតាចាស់ដូចយើងអាចនឹងទុកសាកសពនៅពេញលេញបានសាកសពពេញលេញឲ្យអាចាស់ក្បាលរឹងតែខ្ញុំមិនចង់ទុកសាកសពលោកនៅពេញលេញឡើយលោកពិតជាសាហាវលោកក៏មិនខុសពីកូនស្រីលោកដែររលីបាត់ទៅដើម្បីសងបំណុលឈាមឲ្យអ្នកភូមិរបស់ខ្ញុំទៅបំណុលឈាមភូមិដល់ពេលត្រូវសងហើយអាល្អិតតូចមាត់មិនទាន់ដំរីគ្រាន់តែនៅកម្រិតចុងក្រោយសោះនៅហ៊ានមកនិយាយសម្ដីធំដំរីទៀតហេះ គឺមានសមត្ថភាពពី3ក្បាច់ពិតមែនចុះនៅឲ្យស្ងៀមទៅជារបស់ស្អីហ្នឹងហ៊ានមកបិទធម្មពលវិញ្ញាណខ្ញុំផងហេះរឿងដែលលោកសម្លាប់ប្លន់យកទ្រព្យឲ្យអ្នកភូមិមានដែលធ្លាប់គិតដល់ថ្ងៃនេះអត់គុំសង្ឃឹមឲ្យសោះ ប្រើមុនអាគមសម្ងាត់បង្ខំឡើងកម្រិតក្បាច់គុណហេះ ព្រមរលីបាត់ទៅជាភេផង់ដោយសម្រួលទៅ ធម្មពលនៃកម្រិតពិតជាខ្លាំងមែនលោកទ្រាំបានមិនយូរឡើយ រន្ទះក្រហមមាសនេះគឺជាវិជាក្បាច់គុណកម្រិតតើគួរឲ្យស្អប់ខ្ពើមណាស់ប្រើមុនអាគមសម្ងាត់ហួសកម្រិតគឺច្បាស់ជាមានប្រសិទ្ធភាពខ្លះហើយចុះកម្រិតក្បាច់គុណលោកយ៉ាងម៉េចដែរឥឡូវមិនអាចទៅរួចឯងគ្រាន់តែទៅទម្លីកម្រិតចុងក្រោយថ្មីសោះតើនិយាយមកមិនបានជាត្រូវសម្លាប់ប្លន់យកទ្រព្យឲ្យអ្នកភូមិរបស់ខ្ញុំតើលោកកំពុងតែរៀបចំផែនការអីឲ្យប្រកបទៅគុំសង្ឃឹមថានឹងបានដឹងឲ្យសោះមិនព្រមនិយាយហេះឯងចង់ធ្វើអីហ្នឹងវិជាកម្រិតដ៏ខ្មៅងឹតសាហាវនេះរបស់នេះគឺខ្ញុំទទួលបានពីថងផ្ទុកអេវ៉ាន់របស់បុរសស្រីមួយគូមិញនេះទោះមិនដឹងថាប្រើបែបណាតែអាចយកមកប្រើសាកល្បងបានឯងចង់ធ្វើស្អីឲ្យប្រកបទៅចង់ចូលទៅក្នុងនេះសាកល្បងមើលអត់ខ្លាចជាសាកសពវិញ្ញាណដែលគ្មានប្រាជ្ញាស្មារតីចង់រស់មិនបានចង់ងាប់មិនរស់ត្រូវគេបញ្ជាប្រើប្រាស់អស់មួយជីវិតរៀងរហូតឯងហ៊ានហេះ ចាំមើលថាកូនចៅឯងហ៊ានអត់និយាយមក នៅតែមិនព្រមនិយាយទៀតមែនទេខ្ញុំនិយាយ ការសម្លាប់ប្លន់យកទ្រព្យភូមិគឺដោយសារតែទីនោះមានវាសនាធំដំរីមួយហើយលក្ខខណ្ឌដើម្បីបើកវាសនានោះគឺប្រញាប់និយាយមកលឿនធាតុស្លាប់ត្រូវតែធំជាងធាតុរស់ធាតុស្លាប់ធំជាងធាតុរស់ហេមិនខុសទេវាសនាធំដំរីជាស្អីគេគឺរកលឿងមកខ្លួនឯងទេ វិជាក្បាច់គុណប្រលឹងនេះយកមកបំភ័យមនុស្សគឺពិតជាល្អខ្លាំងណាស់បើសិនជាអាចរៀនចេះពីវិធីគ្រប់គ្រងមន្តអាគមរបស់វាអាចធ្វើឲ្យប្រលឹងវិញ្ញាណបម្រើការឲ្យខ្ញុំបានគឺកាន់តែប្រសើរខ្លាំងណាស់ទៅទៀតគួរឲ្យស្ដាយប្រលឹងកម្រិតពេញបរិបូរណ៍មួយនេះមែនទែនចុះវិញ្ញាសាញ័រខ្លាំងម្លេះតើលោកកំពុងតែរៀបចំផែនការអីឲ្យប្រកបទៅក្នុងពេលលោកមិនព្រមនិយាយចឹងខ្ញុំស្វែងរកដោយខ្លួនឯងខ្ញុំចង់ដឹងខ្លាំងណាស់ថាលោកដៃប្រឡាក់ឈាមពេញខ្លួនធ្វើ
ធ្វើបាបជីវិតមនុស្សភូមិរបស់ខ្ញុំច្រើនបែបនេះហើយនៅឲ្យកូនស្រីមកបិទបាំងទៀតតើគោលបំណងពិតប្រាកដជាស្អីឥឡូវនេះធាតុវិញ្ញាណមិនគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ទេកិច្ចការចំពោះមុខដ៏សំខាន់គឺត្រូវស្វែងរកកន្លែងដែលមានខ្យល់ពុលណែនណាប់ដើម្បីបង្កើនល្បឿនស្រូបយកធាតុវិញ្ញាណប្រញាប់ឡើងកម្រិតដល់កម្រិតពេញបរិបូរណ៍ឲ្យលឿនស្វែងរកអស់3ថ្ងៃហើយក៏នៅមិនទាន់រកឃើញកន្លែងដែលសមរម្យសោះអាណាចក្រពិតជាមិនតូចទេការរកបែបនេះមិនខុសពីកំជុលក្នុងបាតសមុទ្រឡើយមើលទៅត្រូវតែស្វែងរកផ្សារដោះដូរដែលជិតបំផុតដើម្បីទិញផែនទីភូមិសាស្ត្រមួយសន្លឹកទើបបាននឹកស្មានមិនដល់ថាទីតាំងដែលបំណែកត្បូងបាក់បែកទទួលអារម្មណ៍បានបែរជាកន្លែងកំសត់កំរដាច់ស្រយាលបែបនេះសោះអ្នកប្រុសតូចលោកម្ចាស់ប្រាប់ថារឿងនេះមានសារៈសំខាន់ធំដុំរែងណាស់បានហើយខ្ញុំដឹងហើយកុំមកនិយាយរឿងនេះផ្ដេសផ្ដាស់នៅខាងក្រៅពេកមើលទីនេះឈិនឆៃរិចរើខ្លាំងណាស់ខ្ញុំគ្រាន់តែនិយាយលេងសាច់បន្តិចបន្តួចប៉ុណ្ណោះតើអ្នកប្រុសតូចបានហើយខ្ញុំមិននិយាយសំបីតែមួយម៉ាត់ទៀតបានអត់ហ្នឹងមួយថ្ងៃគិតតែពីនិយាយអ៊ូតំអត់ឈប់ឈរពិតជាគួរឲ្យធុញទ្រាន់មែនទៅតើមិនអាចនិយាយនៅខាងក្រៅបានចឹងមានតែស្វែងរកនៅក្នុងបន្ទប់ហើយស្វែងរកអស់ជាច្រើនឆ្នាំហើយក៏រកមិនឃើញសោះពិបាកណាស់ទើបតែប៉ុន្មានខែនេះមានការប្រែប្រួលខ្សោយបន្តិចតែវាខ្សោយពេកហើយគឺគ្មានវិធីស្វែងរកដានតតែសោះនឹកស្មានមិនដល់ថាការទទួលអារម្មណ៍ស្រាប់តែកើនឡើងខ្លាំងបន្តិចសោះបញ្ជាក់ថាទីតាំងរបស់បន្ទះឈើកាន់តែខិតជិតមកដល់ហើយមើលទៅកន្លែងសត្វបិសាចនៃអាណាចក្រគឺភាគច្រើនត្រូវបានគ្រប់គ្រងដោយនិកាយផ្សេងទាំងអស់កន្លែងតែមួយគត់ដែលមិនត្រូវបានហ៊ុមព័ទ្ធគឺស្ថិតនៅចំកណ្ដាលនៃទ្វីបទាំងមូលជាចំណុចប្រសព្វនៃប្រទេសទាំង5ប៉ុន្តែផ្លូវឆ្ងាយពេកហើយសមត្ថភាពសត្វបិសាចនៅទីនោះគឺខ្លាំងពេកចាប់ផ្ដើមពីកម្រិត2ឡើងទៅនៅតែត្រូវទៅព្រៃអាសន្នរោគដដែលទោះមិនណែនណាប់ដូចលំហសម្ងាត់ក៏ដោយតែវាខ្លាំងជាងធាតុវិញ្ញាណភាពខាងលិចខាងក្រៅឆ្ងាយណាស់មានរឿងអីកើតឡើងចឹងមិនបានជាបន្ទះឈើមានការប្រែប្រួលធំដំរីដល់ថ្នាក់នេះចឹងឈប់សិនចូលមកអ្នកប្រុសតូចមានការអីចង់បង្កប់មែនទេទៅស្វែងរកបន្ទះឈើចុះទីបំផុតអាចសង្កត់វាចុះបាត់ទៅហើយមើលទៅទីនេះច្បាស់ជាមានរបស់របរអីមួយមិនខានទើបអាចធ្វើឲ្យបន្ទះឈើមានការប្រែប្រួលខ្លាំងបែបនេះតើវាជាស្អីឲ្យប្រកបទៅចេះហេចុះបន្ទះឈើជាការសម្ងាត់ធំបំផុតរបស់ខ្ញុំមុនពេលមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីការពារខ្លួនគឺមិនអាចធ្វើសកម្មភាពផ្ដេសផ្ដាស់ឡើយទីនេះមិនគួរនៅយូរទេប្រញាប់ចាក់ចេញទៅជាវិធីល្អបំផុតគឺនៅទីនេះតែមកទៅទម្លាយឲ្យដល់កម្រិតពេញបរិបូរណ៍នៅទីនេះសិនចាំស្វែងរកវិធីសាស្ត្រកម្រិតតាមក្រោយអ្នកប្រុសតូចលោកហាក់ដូចជាទទួលអារម្មណ៍ដឹងពីអីមែនទេពួកយើងឥឡូវនេះត្រូវដើរទៅផ្លូវណាដែរចឹងចម្លែកមែនមិញនេះច្បាស់ជាមានប្រតិកម្មខ្លាំងខ្លាណាស់មិនក៏ឥឡូវបាត់ស្រមោលឈឹងចឹងទៅវិញអស់រយៈពេល3ខែហើយទីបំផុតទម្លាយដល់កម្រិតពេញបរិបូរណ៍បាត់ទៅហើយខ្សោពលដ៏ណែនណាប់នេះបើប្រៀបធៀបជាមួយការហាត់នៅក្នុងដំណាក់ភ្នំកម្រិតខ្ពស់របស់ខ្ញុំគឺលឿនជាងមុនរហូតដល់ទៅ2-3ដងឯណោះបន្ទាប់ទៅទៀតគឺកម្រិតហើយតែត្រូវរកថ្នាំដាច់ខាតទោះបីជាបន្ទះឈើអាចជួយប្រមូលផ្ដុំធាតុវិញ្ញាណបានលឿនក៏មិនអាចទម្លាយរបាំងរវាងជាន់ថ្នាក់បានផ្ទាល់ដែរប៉ុន្តែថ្នាំជារបស់ទិព្វសម្រាប់កម្រិតមានតម្លៃតែគ្មានទីផ្សារលក់ឡើយគឺគ្មានវិធីស្វែងរកបានតតែសោះលើកលែងតែមានវាសនាធំដំរីទៅបានវិញ្ញាសាញ័រខ្លាំងម្លេះមានរឿងអីកើតឡើងនៅភ្នំលំហសម្ងាត់ចឹងវិញ្ញាសាញ័រខ្លាំងដល់ថ្នាក់នេះផងហេប្រញាប់ឡើងលឿនត្រូវលឿនជាងនេះទៀតទីនេះតើមានការសម្ងាត់អីឲ្យប្រកបទៅចេះត្រនិចឈប់កម្រើកបាត់ហើយគឺចង្អុលបង្ហាញមកខាងនេះតើនេះមិនមែនជាផ្ទះរបស់អាទេហេឬមួយក៏ផ្ទះវាមានរបស់របរអីមួយលាក់ទុកថែមទាំងបង្ហាញនៅលើវិញ្ញាសាញ័រខ្លាំងទៀតផងមិនក៏ទៅជាបែបនេះវិញចឹងមានរឿងអីកើតឡើងត្រូវគេស្រូបជាប់បាត់ទៅហើយ